ើតកូនឆ្កែនោះមែនព្រោះសេដ្ឋីនោះស្រឡាញ់ណាស់ឆ្កែនោះមានវិញ្ញាណចេះដូចមនុស្សដឹងស្ដាប់បានថ្ងៃមួយសេដ្ឋីទៅជួបបច្ចេកពុទ្ធសុំនិមន្តទទួលចង្ហាន់ថ្ងៃស្អែកប៉ុន្តែមិនបាននិមន្តមកទេមិនបានមកខ្លួនឯងទេឲ្យឆ្កែមកនិមន្តនេះកូនឆ្កែនេះចាំស្ដាប់សញ្ញាវាចុះស្អែកឡើងប្រើឆ្កែមកអាកូនឆ្កែនោះមកដល់ព្រុសមុខអាស្រមបច្ចេកពុទ្ធលោកក៏ចេញមករៀបចំបាតចំជាពោមកទទួលចង្ហាន់ដល់តាកូនឆ្កែវាព្រុសនាំផ្លូវនាំមុខវាអត់ចេះនិយាយភាសាមនុស្សវាចេះតែព្រុសព្រុសអញ្ចឹងទៅដល់តែព្រុសព្រុសអញ្ចឹងទៅលោកចង់ដឹងថាមើលដើរខុសផ្លូវមើលដើរទៅស្ដាំទៅអាឆ្កែវាស្រែកប្រាប់ថាខុសផ្លូវហើយខុសផ្លូវហើយប៉ុន្តែវាពៀននិយាយភាសាឆ្កែនោះលោកនៅតែរឹងដើរទៅអាឆ្កែនោះថាមើលទៅលោកអត់ចេះស្ដាប់ទេរត់មកខំស្បងទាញឲ្យត្រូវផ្លូវវិញលោកចង់ដឹងឆ្កែនោះចេះម្ល៉េះទៅដល់មុខបន្តិចកាច់ឆ្វេងម្ដងទៅឆ្វេងទៅឆ្កែស្រែកទៀតថាខុសផ្លូវហើយខុសផ្លូវហើយឯនោះនៅតែធ្វើស្ដាប់មិនបានទេឆ្កែមកខំស្បងទាញដើរឲ្យត្រូវវិញទៅដល់មុខលោកកាច់ស្ដាំទៀតណាអាឆ្កែវាថាខុសខុសទៀតចេះតែព្រុសប្រាប់ដល់លោកនៅតែមកទៅខំទាញខំពីរបីដងលហែកស្បងទៅដល់ផ្ទះសេដ្ឋីបានសេដ្ឋីសួរថាចុំមិនក៏ស្បងលហែកថាមកពីឆ្កែនឹងខំទាញរៀបរាប់តាមតំណានឹងប្រាប់អូនិយាយពីសេដ្ឋីដល់ឡាញ់ឆ្កែនឹងណាបានប្រគិនយ៉ាងហានប្រគិនអីរួចទៅជូនតំណាត្រឡប់មកវិញឆ្កែគេអគេបានធ្វើបន់គេបានទៅនាំផ្លូវគេបានព្រុសប្រាប់ផ្លូវព្រុសដេញសัตว์អីសពយ៉ាងគេជូនតំណាលោកត្រឡប់ទៅវិញទៀតចេញផុតតាភូមិលោកហោះទៅលើបាត់ឆ្កែនៅខំស្រែកអូវាស្រែកនឹងថាមិនខ្លះទេវាស្រែកហៅនឹងវោះវោះវោះលូព្រុសលូព្រុសលូវានឹកលោកពេកស្រាប់តែបែកថ្លើមបែកទ្រូងវាស្លាប់តែហ្មងទៅញោមហើយដោយសារតែវាប្រើធ្វើបន់ដោយពាក្យសម្ដីរបស់វាហ្នឹងវាទៅកើតនៅក្នុងឋានសួគ៌ឯណោះគេហៅថាខោសកៈទេវបុត្របើតាមចាស់ចាស់និយាយថាគ្រាន់តែសម្លេងខ្សឹបឬជាងមីក្រូញោមសម្លេងព្រោះជាងទេវតាទាំងអស់ញោមកណេះហ្នឹងដោយសារតែបន់ប្រើសម្លេងអញ្ចឹងបានយាយតាហ្នឹងគ្រាន់តែគេស្រែកអនុមោទនាស្រែកអីយើងទទួលបន់សាធុអីហ្នឹងកាលណាបើលឺសំឡេងបន់ហើយញោមមកយើងជួយស្រែកយើងជួយប្រាប់សិតតបន់ណាមកហ្នឹងមកបន់ណាចៅមិនបានមកទេកូនមិនបានមកទេគេដូរវានិយាយមកថ្ងៃកូនមកយប់អីនោះហើយបើអញ្ចឹងហើយលុយកាក់ដែលកូនជូនមកមកចូលបន់ត្រឡប់ទៅវិញយកសំដីហ្នឹងទៅចែកបន់ដល់កូនដែរកូនអើយម៉ែបានចូលហើយលុយកូនឯងណែជូនមកម៉ែម៉ែចូលបន់គេអញ្ចឹងឯងម៉ែចែកបន់ឲ្យកូនឯងកូននឹងលឺតែសម្ដីម៉ែចាយចឹងទៅទួលយកសាធុនៅផ្ទះក៏បានបន់ណាញោមណាហោះតាមកនៅយាយយាយមកនៅតាទៅវិញចែកបន់ចឹងដែរហើយចឹងបន់ចូលទី1ផ្លូវមាត់គឺផ្លូវសម្ដីទេប្រគុណម្ចាស់កុំច្រឡំច្រហមាត់ឲ្យសោះសុំនិមន្តជ្រាបសាធុសាធុជ្រាបហើយអនុថែដូចអនុថែបានរៀបរាប់អធិប្បាយស្រាយបំភ្លឺដល់ពុទ្ធបរិស័ទប្រុសស្រីទាំងអស់ឲ្យបានជ្រាបថាវាចាយើងនឹងចេះធ្វើបន់បើសិនជាយើងឆ្លាតគួពលទៅវាចាណាដែលពីរោះហើយមានប្រយោជន៍បើសិនជាយើងពលពាកសម្ដីអសរោះញុះញងចាក់ដោតសោកសៀតវាធ្វើយើងមានទោសព្រោះតែពាកសម្ដីហ្នឹងក៏មានបានគេថាមនុស្សស្លាប់ឬរស់ព្រោះតែសម្ដីហ្នឹងជួនកាលនៅនៅនិយាយដើមគេជេរគេបរាហាគេគេធ្វើគេប្តឹងជាប់ទោសជាប់ពៃព្រោះតែពាកសម្ដីក៏មានអនុថាព្រះញាណុថែបកែលើករឿងមកបកស្រាយបញ្ជាក់ដល់ពុទ្ធបរិស័ទទាំងអស់បានជ្រាបហើយប៉ុន្តែអនុថែលោកថាផ្លូវហ្នឹងបន់ហ្នឹងចូលតាមផ្លូវ3ឥឡូវផ្លូវមាត់គឺផ្លូវវាចាខ្ញុំកណាយល់ហើយនៅសល់2ទៀតសល់2ទៀតផ្លូវអីខ្លះអនុថែសូមវិសច្ចនីផ្លូវកាយមួយផ្លូវចិត្តមួយសូមទានជ្រាបសាធុជ្រាបហើយផ្លូវកាយនឹងយ៉ាងម៉េចបានជាចូលបន់បានសូមនិមន្តឆ្លើយមកបន់អញ្ចឹងញោមណាចេះអោនចេះរំទោនចេះសុភ័ក្រគោរពទទួលបដិសន្ធារៈរយៈភ្ញៀវ
ជាវិជាវចៈខ្វល់ខ្វាយអស់ខ្វះទឹកតែខ្វះភេសជ្ជៈខ្វះចានខ្វះឆ្នាំងស្លាបព្រាលើកបញ្ជូនចុះបញ្ជូនឡើងនឹងឲ្យបន់ចូលតាមផ្លូវកាយហើយមិនតែប៉ុណ្ណោះទៀតសោតគេហៅថាអបច្ចាយណៈមយៈនឹងចេះគោរពកោតក្រែងយាយតានឹងរយៈទទួលសពយ៉ាងទាំងអស់ហើយយកកាយទៅបំរើជួយលីជួយសែងជួយតបជួយតែងចាត់ចែងលើកទុកលើកដាក់លៀងចានលៀងឆ្នាំងលៀងប៉ាន់លៀងប៉ែងចិត្តបលែផ្លែឈើជួយដាំស្លស្លុកថែមប្រហុកថែមអំបិលថែមប៊ីចេងទាំងចាស់ទាំងក្មេងជាវិជាវចៈអ្នកខ្វល់ខ្វាយបំរើប្រសងនឹងហើយបន់តាមផ្លូវកាយទោះបីគ្មានទ្រព្យសម្បត្តិលុយកាក់សម្បត្តិធនធានខ្លួនឯងក៏ដោយគ្រាន់តែមកជួយគេក៏បានដែរពុទ្ធបរិស័ទសេដ្ឋីមួយឃើញលោកបច្ចេកពុទ្ធព្រះបច្ចេកពុទ្ធនិមន្តបិណ្ឌបាតគង់ឲ្យថ្មឹងអេអត់ចង្ហាន់នេះតំណងនោះទៅដល់បើកក្របបាតត្រេះមើលអូអត់មានមែនបងគង់ចាំមួយផ្លែតវងទៅដល់ផ្ទះទៅនោះបាយខ្លួនឯងស្រាប់តែឃើញកម្មករនេះមកមកមកយកបាយទៅដាក់ចង្ហាន់បច្ចេកពុទ្ធផ្លែតឲ្យស្រូតខកចង្ហាន់លោកឲ្យលឿនតែចែកបនគ្នាអីនោះបានបាយគេហេមិនមែនបាយឯងនេះប៉ុន្តែហើយជួយជាកម្លាំងយកបនគេដែររត់មកទំហឹងវឹងទៅដល់តន់ដាក់បាទបច្ចេកពុទ្ធរួចស្រាយទៅនឹកត្រេកអរថាអញបានបនដែរព្រោះជួយដោយកម្លាំងពុទ្ធបរិស័ទស្លាប់ពីនេះទៅកើតឋានសួគ៌នោះអស់មកចន្លោះប្រពុតមុននឹងស្លាប់ទៅនឹងក៏រស់ស៊ីមានបានទូធាដែរដល់តែមកកើតជាមនុស្សនឹងជាប្របាទច័ន្ទបច្ចុប្បន្នមានដេជះបកែមានជាជំនិះសុទ្ធទនួនលឿនហើយមានអាហារបរិភោគអីមិនខ្វះសោយរីកសម្បត្តិជាស្ដេចនឹងដោយសារមកជួយខ្នះខ្នែងក្នុងបន់ធ្វើដែរកាយរួចបន់ធ្វើដោយចិត្តញោមធ្វើដោយចិត្តគ្រាន់តែត្រេកអរគ្រាន់តែជ្រះថ្លាយាយតាខ្លះគាត់លើកមិនរួចទេគាត់ផ្សែងមិនរួចទេគាត់ចាស់ហើយចឹងហើយគាត់ជួយត្រេកអរដោយចិត្តលោកអាចារ្យស្រែកថាសូមអនុមោទនាចិត្តគាត់លើត្រេកអរឲ្យតែត្រេកអរអញ្ចឹងបានបន់ដែរញោមណាសាធុទៅថាសាធុទៅយកបន់បានតែមិនមែនសាធុជូនពរឲ្យឆាប់ចង្រៃទៅទេញោមមានអាសាធុមួយនោះជូនពរឲ្យឆ្លាស់ទៅអាត្មាធ្លាប់ដឹងលោកទេសនាអញ្ចឹងក្មេងៗយកបន្លែងខ្ញុំរត់ចុះរត់ឡើងរត់ចុះរត់ឡើងនិយាយគាត់ឆ្លងគាត់ថាណែលែងរត់ចឹងចៅលែងរត់ហេគាត់មិនស្ដាប់វ៉ាវទៅវ៉ាវមកចំពោះជើងនួយព្រោះអាឆ្លាស់សាធុចេះទៅអាហ្នឹងសាធុដែរក៏អត់បានបន់ទេញោមសាធុដែរក៏សាធុខុសមួយទៀតក្មេងខ្លះជីកកងប្រហោះលេចប្រហោះកើតនិយាយជាខាត់កុំជីកចឹងចៅកុំជីកអាក្មេងវាមិនស្ដាប់ជីកចុះជីកឡើងប្រហោះចុះប្រហោះឡើងក្នុងព្រៃប្រោតអាសាធុទៅអាហ្នឹងក៏មិនមែនចឹងដែរសាធុទទួលបន់កើតឡើងមានមាត់ក្អូបញោមណាដូចស្ដាច់ពីដើមមានកើតឡើងមានកម្ពុមាត់នៅល្អថ្មិញចិត្តដូចជាត្រីសំដីពីរស់ហើយមាត់នឹងមានក្លិនល្អមកពីពាកសំដីនឹងត្រេកអរតាមផ្លូវចិត្តថាសាធុម្យ៉ាងទៀតបន់កើតតាមចិត្តព្រឹកមិញឬលោកអាចារ្យពោលថ្លាថ្លែងសំដែងពីមត្តកន្ទលីឈឺចិត្តស្លាប់ទៅហើយចង់ថ្វាយអង្គមព្រះហើយស្រាប់តែផងបច្ចេញចូលពន់មកដល់ក្បែរនោះឯនឹងងើបមិនរួចផងថ្វាយអង្គមទៅតាមផ្លូវចិត្តញោមឃើញដែរឃើញមត្តកន្ទលីឡើងកើតជាទេវបុត្រដែរនឹងធ្វើបន់តាមផ្លូវចិត្តយាយច័ន្ទឌៀលចាស់ឈឺចិត្តស្លាប់ដែរប្រពុតដឹងថាអូយាយនឹងមកក៏ស្លាប់ទៅជួយសិនដល់ប្រពុតយាងមកឲ្យយាយនឹងថ្វាយអង្គមយកប្រពុតបថោប្រសងជាទីពឹងយាយនឹងក៏ថ្វាយអង្គមយកប្រពុតបថោប្រសងជាទីពឹងទៅដើរចេញទៅទំនាយគាត់ត្រូវស្លាប់គោជលស្លាប់ទៅកើតឋានសួគ៌ដែរញោមហើយចឹងបានជាយើងចាស់ទៅគ្មានអីទីពឹងទេញោមណានៅពីក្មេងអាងកំឡាំងដល់ចាស់ទៅមានតែបន់ណាបន់កើតតាមផ្លូវចិត្តត្រេកអរទៅហើយចិត្តថ្វាយអង្គមព្រះហើយចឹងទៅប្រយ័ត្នតែប៉ះស៊ីម៉ងអីញោមណាថ្វាយអង្គមប្រសងប្រយ័ត្នតែប៉ះកូនតែស្រាប់មិនមែនថ្វាយអង្គមលោកក្មួយនេះលោកក្មួយនោះឬក៏ថ្វាយអង្គមដុំថ្មឲ្យអត់ទេនឹកចិត្តទឹះដៅចំពោះព្រះមែនសាវកមែនឯណោះនឹងឲ្យបន់តាមកាយតាមចិត្តប្រគុណម្ចាស់ខ្ញុំបករណាឆ្លើយបានតែប៉ុណ្ណេះទេបើនៅខ្វះនៅកលាស់អីសូមមេត្តាប្រគុណម្ចាស់ជួយបំពេញជួយបន្ថែមទៀតចុះសូមនិមន្តជ្រាបសាធុសាធុជ្រាបច្រើនយ៉ាងនេះខ្លះយ៉ាងនោះខ្លះ
ច្រើននឹងច្រើនប្រមាណអនុថែសូមនិមន្តឆ្លើយ1ក៏មាន2ក៏មាន3ក៏មាន4ក៏មាន10ក៏មានណាអង្គម្ចាស់សូមនិមន្តជ្រាបសាធុជ្រាបហើយ1ក៏មាន2ក៏មាន3ក៏មាន4ក៏មានមើឆ្លើយប៉ុន1នឹងស្អីប៉ុន2នឹងស្អីប៉ុន3ស្អីប៉ុន4នឹងស្អីអនុថែឥឡូវសួរតើប៉ុន4នឹង4ស្អីអនុថែសូមវិសាជនីតបងផងសួរថាប៉ុន1 2 3ឥឡូវណាសួរតើប៉ុន4នឹងប៉ុនស្អីប៉ុនមានច្រើនណាញោមណាប៉ុន1នឹងឯងគឺថាធ្វើយ៉ាងណាឲ្យតែចិត្តស្អាតលះបង់នៅលោភៈទោសៈមោហៈអានឹងប៉ុនណាតែមកផ្លូវនឹងឯងហើយបើនិយាយពីផ្លូវ2ញោមគិតពុទ្ធបរិស័ទគិតមើលបងកើតដោយធ្វើទៀនបងកើតដោយធ្វើសិលហើយបើយើងនិយាយពី3ផ្លូវកាយវិចារចិត្តមិនមិនហ្នឹងហើយបើយើងនិយាយពី4 5អីសិតតែមានណាប្រគុណម្ចាស់បើនិយាយពីបន4មានច្រើនរបៀបដែរប៉ុន្តែខ្ញុំកណាននឹកឃើញពាក្យមួយដែលបុរាណអាចារ្យគេលើកថាបន់ហ្នឹងបើតាមអកប្បកិរិយាសម្លឹងមើលទៅមាន4គឺបន់ដេក1បន់ដើរ1បន់ក្បែរជាដើរ1បន់លើផ្ទះ1សូមនិមន្តជ្រាបសាធុអីមានបន់ដេកឆ្ងល់បន់ដេកបន់ដេកបន់មិនទៅអនុថែមើលអនុថែបកស្រាយមើលសូមវិសាជនីបន់ដេកគឺបន់ហើយគេដេកណាអង្គម្ចាស់មិនដែលមានណាបន់ហើយអង្គុយរហូតទេបន់ដេកគឺបន់ហើយគេដេកសូមនិមន្តជ្រាបសាធុបន់ហើយគេដេកបន់ហើយគេដេកនឹងបន់អីអនុថែសូមនិមន្តឆ្លើយបនឆ្លងបនរំលាយសពឆ្លងកត់ឆ្លងពហិបនបច្ចុះសីមា2 3យប់มันអាចទៅវិញតនទេមានកុនមានលខោនមានលបែកមានលបំកានរោងកានអងកានទឹះហើយបើលវលងាកទៅងាកមកងាកទៅងាកមកធ្វើបនកើតទេខ្វល់ខ្វាយរឿងផ្ទះអញ្ចឹងនិយាយតើវិញមកហើយស្លាដាក់ប្រមាណមលូប្រមាណខោអាវប្រមាណទៅកានរោងកានអងកានទឹះហើយនោះដេកតលចប់បនគឺសម្រានដើម្បីយកបនអញ្ចឹងដូចថ្ងៃហ្នឹងប្រគុណម្ចាស់មកពីប៉ៃលិនហ្នឹងមិនអាចទៅវិញតន់ទេហើយអញ្ចឹងសម្រាប់នៅហ្នឹងសឹងនៅហ្នឹងអាហ្នឹងគេដេកដើម្បីធ្វើបន់នឹងឲ្យឈ្មោះថាបន់ដេកណាអង្គម្ចាស់សូមជ្រាបសាធុជ្រាបហើយអនុថែចូលដល់ញាតិញោមពុទ្ធបរិស័ទបន់ដេកញាតិញោមគឺមកដេកដើម្បីធ្វើបន់ដេកហើយភ្ញាក់ឡើងធ្វើបន់ធ្វើបន់ហើយដល់ពេលងួយដេកដេកទៀតអញ្ចឹងមិនមែនមានន័យថាដេកធ្វើបន់ទេគឺដេកឲ្យចាំធ្វើបន់គឺដេកចាំញាតិញោមពុទ្ធបរិស័ទអនុថែបន់ដេកអនុថែឆ្លើយមកឃើញតែសំរុំមកចូលបន់ដើរមានបន់ដើរដែរនោះតើយ៉ាងម៉េចដែរអនុថែសូមវិសាជនីបន់អត់មានជើងទេបន់មិនដែលដើរទេប៉ុន្តែតែពាក្យថាបន់ដើរហ្នឹងគឺមនុស្សដើរដើម្បីបានបន់ដូចជាញាតិញោមដើរហែហែនីបួសហែបត្រៃ3ដកហែព្រះហែកឋិនហែសពសត្វតាដើរហែនឹងដើរដើម្បីបានបន់ពីព្រោះថាចាស់ចាស់ហើយញោមហើយដើរកាត់ដីខ្សាច់ហុយទលូមអីសពយ៉ាងកាន់ធូបអីលើកសាផ្ទះលើកអីអង្គគេស្រែកអនុមោទនីលោកឲ្យឯងហុយធ្លុបចេះតែសាធុសាធុទៅនោះកាត់ដីខ្សាច់កាត់អីនឹងសពយ៉ាងនឹងហើយគេខំដើរហែនឹងដើម្បីបានបន់អញ្ចឹងបន់នឹងកើតឡើងដោយការដើរបានហៅថាបន់ដើរណាអង្គម្ចាស់សូមជ្រាបសាធុជ្រាបហើយអញ្ចឹងញាតិញោមពុទ្ធបរិស័ទអញ្ជើញដើរនឹងគឺបានបន់ហើយដើរមកបន់ខ្លះទៅក៏ជិះកង់មកបន់នៅខ្លះទៅចឹងខ្ញុំកណាយល់ហើយឆ្ងល់ពីរឿងបន់ក្បែរចដា
តើបនក្បែរចដើហ្នឹងបនអីដែរអនុថែសូមវិសាជនីបនក្បែរចដើគឺបនដែលមិននៅឆ្ងាយពីចដើណាអង្គម្ចាស់សូមជ្រាបបនដែលមិននៅឆ្ងាយពីចន្ទើសួរថាបនអីសូមវិសាជនីបនចិត្តចដើណាអង្គម្ចាស់សូមជ្រាបបនចិត្តចដើហ្នឹងបនអីសូមវិសាជនីដាក់ចង្ហាន់លោកលោកនិមន្តមកដល់ក្បែរផ្ទះហើយចាំបាច់ទៅរោបនណែណាគេថាប្រោសាទញោមណាប្រោលោកនិមន្តមកប្រោសាទបើលោកមិនបានមកយើងរវល់លស្រែចំការច្បារតំណាំស្រែចំការច្បារតំណាំជីកជោកដីដាំជួរស់ដកស្ទូងមិនសូវបានទៅវត្តមិនសូវបានទៅសិលអញ្ចឹងបានបនណែណាដល់ខ្លួនក៏លោកថ្ងៃណាយមរាជយកទៅកាត់ក្តីបាត់ទៅបានអីទៅញោមអញ្ចឹងថ្ងៃណាមួយអាចស្លាប់អញ្ចឹងបើបានលោកនិមន្តមកអាចសន្សំបនបានរួចបានឧទ្ទិសបននឹងជូនមេដាបៃតាទៀតអញ្ចឹងបនក្បែរចដើបនរាប់មិនអស់បនធំធំជូនកាលធ្វើទៅស្ដាយក្រោយដូចសម្ដែងខាងដើមនោះវាអាចកពុបបនអាចថាអញ្ចឹងរាប់បាតនឹងបើតាមគិតមើលទៅມັນតិចខែតទេនោះព្រោះព្រះអង្គដែលនិមន្តមកនឹងខែតនេះខ្លះខែតនោះខ្លះត្រង់លោកបកុលនឹងបែបណាយើងមិនដឹងទេដឹងតែក្រហមត្រត្រង់តុងអរហັດដឹងតែធ្វើដោយចេតនាបានបនទាំងអស់ហើយចឹងអត់ស្ដាយទេ100មួយរៀលមួយរៀលមកវែកមកវែកអត់ស្ដាយតែនឹងហើយបនក្បែរចដើណាអង្គម្ចាស់សូមនិមន្តជ្រាបសាធុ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 3ដងទៅចុះព្រោះជ្រាបខ្លាំងពេកបច្ចៈវិញ្ញាណញោមពុទ្ធបរិស័ទធ្វើបនក្បែរចដើព្រឹកមិញគឺតាក់តងទៅនឹងការដាក់ចង្ហាន់លោកដាក់ចង្ហាន់ក្នុងបាតលោកញាតញោមគេថាទឹកស្អុយទឹកជ្រំសំធ្វើជាជីក្របស្វាយចន្ទទីលីងទទួលភឿតុកត្រីស្អុយត្រីហើមសំធ្វើប្រហុកបននៅនឹងមុខតើសង្កកដល់ណាព្រឹកមាញ់ហ្នឹងបននៅវិមុខមុខរោងញាតញោមចឹងឃើញតែបានបនច្រើនណាប្រសងច្រើនរាប់រយបង100អង្គជាងឯនោះចឹងបានបនច្រើនណាស់ហើយបនហ្នឹងមិនស្ដាយក្រោយទៅទៀតអនុថែខ្ញុំកណាយល់ហើយបនក្បែរចដើគឺដាក់បាតលោកខ្ញុំកណាឆ្ងល់ពីរឿងបននៅលើផ្ទះណាបននៅលើផ្ទះហ្នឹងបនអីដែរនោះថែសូមវិសាជនីនៅលើផ្ទះហ្នឹងមានសបុកបនណាញោមប្រយ័ត្នតែស្វែងរកបននៃវត្តពេកផ្លិចបននៃផ្ទះដូចស្ត្រីម្នាក់នោះបានចែកមកស្និតយកទៅប្រគេនព្រះថ្វាយព្រះបងសួរថានាងថ្វាយព្រះនៅឯផ្ទះហើយនៅអត់ផងផ្ទះខ្ញុំផងដែលមានព្រះនេះអើយកទៅថ្វាយព្រះឯផ្ទះវិញព្រះនៅនោះនាងយកចែកត្រឡប់មកវិញដើរវែកជាងវែកអីរមើលចុះព្រះនៅណាមិនក៏មិនឃើញវែកយួរអាចែកនឹងត្រឡប់ទៅត្រឡប់មកនិយាយពីម៉ែម៉ែនោះអង្គុយឃើញចែកកូនលេបទឹកមាត់នេះវាឃ្លានចែកនោះក៏មិនហ៊ានសុំគេយកទៅវត្តដល់ឲ្យយួរចុះយួរឡើងលបេះកធ្លាក់ពាកមួយដាក់ចិត្តសុំទៅមកកូនកូនអាបាក់កនឹងឲ្យម៉ែមកកូនអើម៉ែហូបទៅអានឹងបាក់កហើយហើយដល់ឲ្យម៉ែហូបមកទៅរស់ព្រះមិនឃើញនេះប្រមាណត្រឡប់ហើយទៅលើកក្រោយយកទៅថ្វាយព្រះម្ដងទៀតបងសួរថាម៉េចនាងឃើញព្រះដែរអត់ផងបងអចុះដូចបាត់ចេកមួយនេះទៅណាអានឹងបាក់កឲ្យម៉ែគាត់ហូបទៅនឹងឲ្យព្រះមិនក៏រមិនឃើញសបុកប៉ុននៅលើផ្ទះកូនចិត្តតែចេញខុសបានជាតងុយតាចាចង់គាត់ថាអីចេះអ្នកខ្លះជឿបនខ្លាំងយកមហូបទាំងឆ្នាំទៅវត្តបាទម៉ែឪស្រែកឃ្លានចង់បានណាស់ណាផ្លោយសួរកូនថាមានសល់ឬទេព្រឹកឡើងឃ្លានបាយញ័រពោះញើខ្ចាយឃើញសម្លគេកូននោះឆ្លើយវឹងស្កានអត់បានសល់នោះខ្ញុំស្លគ្រាន់តែទៅវត្តទេឪអាគេថាគេអត់មានសល់គេឆ្លគ្រាន់តែទៅវត្តទេហើយគេថាមិនត្រូវឪនោះស៊ីមុនលោកទេខ្លាចបាបណ៎អញ្ចឹងទៅទៀត
អញ្ចឹងគេទៅវត្តដើម្បីអីគេទៅដើម្បីធ្វើបុណ្យប៉ុន្តែសបុកបុណ្យខ្លាំងបំផុតនៅលើផ្ទះញោមណាអញ្ចឹងហើយបើសិនជាចង់ឲ្យបានបុណ្យខ្លាំងម៉ែឪចង់មកបុណ្យអញ្ចឹងដប់គាត់មកទៅញោមគាត់ចាស់ចាស់ហើយគាត់ដើមរួយទេណែអង្ការពីកសាងពហិហ្នឹងអាត្មាជឿយាយខ្លះគាត់បារម្ភតាខ្លះបារម្ភព្រោះអាត្មាធ្លាប់ដឹងបារម្ភអញ្ចេះពីអញ្ញើយខ្លាចតែនៅមិនទាន់បច្ចុះសីមាទេតាខ្លះនៅអត់ទាន់មែនគាត់ខំជាងគេជាងឯងស្រាប់តែមិនទាន់បច្ចុះសីមាផងគាត់ស្លាប់ហើយខ្លះធ្វើបុណ្យមិនទាន់ដល់ថ្ងៃឆ្លងថ្ងៃបច្ចុះសីមាផងក៏ស្លាប់ដែរអញ្ចឹងនិយាយតាភាកច្រើនណាស់អើយខ្លាចតែមិនទាន់បច្ចុះសីមាទេបារម្ភសពបារម្ភគ្រប់ស្រាប់តែឥឡូវទាន់បច្ចុះសីមាមែនប៉ុន្តែវាចៃដន់ឯងដើរទៅមិនកើតហើយបើកូនមិនបានដឹកមកទេទៅមិនរួចអញ្ចឹងកូនចៃនឹកដែរបុណ្យនៅលើផ្ទះចេះដឹកចេះដឹកជូននាំពុកម៉ែយាយតាមកធ្វើបុណ្យអានឹងបានបុណ្យហើយសងគុណផងតបគុណផងអញ្ចឹងបុណ្យនៅលើផ្ទះបានដល់បុណ្យកតញ្ញូធ្វើជូនពុកជូនម្ដាយចាំគាត់រាល់ថ្ងៃណាអង្គម្ចាស់សូមនិមន្តជ្រាបសាធុសាធុជ្រាបឲ្យអនុថែអនុថែប៉ាកែណាស់បើនិយាយពីរឿងទេសនាល្បីញោមដើរតែទេសនាទេកន្លែងណាក៏លើសំឡេងអនុថែដែរទេសល្បីទាំងក្នុងប្រទេសទាំងក្រៅប្រទេសប៉ុន្តែអនុថែហើយមហាថែបងឆ្ងល់ទៀតបើមិនឆ្ងល់ឲ្យចំបន់ដូចជាមិនកើតពញិតញោមខំនិមន្តមកឥឡូវខ្ញុំកណាឆ្ងល់ពីរឿងបន់បញ្ចុះសីមាតើមូលហេតុអីបានជាបន់បញ្ចុះសីមានឹងមានមនុស្សមកច្រើនម្លេះអនុថែសូមវិសាជនីបានជាបន់បញ្ចុះសីមានឹងមានមនុស្សមកច្រើនពីព្រោះជាបន់ធំអញ្ចឹងពុទ្ធបរិស័ទទាំងឡាយលោកថាអាត្មានឹងដើរទៅទេគ្រប់កន្លែងអត់ប៉ះទេញោមអត់ប៉ះទេมันអាចទទួលបានទេអាត្មាតែពេលទេអង្គុយហើយมันដើរដើរទេទេហើយបើដើរទេនឹងពីណាគេស្ដាប់ទេតែទេអង្គុយរហូតហើយលោកថាដើរទេហើយមួយទៀតលោកថាអាត្មានឹងល្បីទាំងក្នុងប្រទេសទាំងក្រៅប្រទេសទេឲ្យគេស្ដាប់ក្នុងប្រទេសក្រៅប្រទេសទេបើក្នុងប្រទេសមានបើក្រៅប្រទេសមិនដែលមានទេពីព្រោះមនុស្សទាំងអស់វាសិតតែនៅក្នុងប្រទេសបើមិនប្រទេសខ្មែរយើងក៏ប្រទេសគេដែរហើយបើប្រទេសក្រៅប្រទេសពីណាគេស្ដាប់អញ្ចឹងពាក្យថាក្រៅប្រទេសគ្មានមនុស្សនៅទេវានៅតែក្នុងប្រទេសទេមនុស្សបើមិនប្រទេសយើងក៏ប្រទេសគេដែរដូចញោមមកពីអូស្ត្រាលីអញ្ចឹងគាត់នៅអូស្ត្រាលីមិនមែនក្រៅប្រទេសណាក្នុងប្រទេសដែរញោមក៏ដែរអញ្ចឹងអត់មានទេក្រៅប្រទេសគ្មានមនុស្សស្ដាប់ទេអញ្ចឹងខ្ញុំកណាថាដែលបានជាបនបច្ចោសីមានឹងមានមនុស្សមកច្រើនពីព្រោះបននឹងជាបនធំណាអង្គម្ចាស់សូមជ្រាបសាធុជ្រាបឲ្យអនុថែដោយអនុថែលោកថាមែនញោមអាត្មាអញ្ចឹងមិនអីទេអនុថែអនុថែថាមកពីបនបច្ចោសីមាជាបនធំចុះមិនបានជាបនបច្ចោសីមាជាបនធំសូមនិមន្តឆ្លើយមកពីបននឹងវាមិនតូចសូមនិមន្តជ្រាបមិនបានបននឹងមិនតូចសូមនិមន្តឆ្លើយដោយរៀបរាប់ខាងដើមហ្នឹងញោមតម្រាំកសាងពហិបានមួយមិនមែនតែឆ្នាំទេបើវត្តអ្នកស្រុកស្រែក្រីក្រតែ1ទៅ7ឆ្នាំណាញោមអញ្ចឹងតម្រាំបានពហិមួយតស៊ូលំបាកត្រាំត្រែងណាស់តាំងពីខុសងគ្រប់អង្គយាយតាចាស់យាយចាស់ជរាអីខំតស៊ូតាំងពីលើកដីមកជូនគ្រួសជូនខ្វាច់ជូនស៊ីម៉ង់ជូនបេតុងជូនក្រោអាស្ពេត្រូអាតោអាជួយលៀបជួយលនសពយ៉ាងតម្រាំកើតរូបរាងជាពហិបបប៉ុណ្ណេះមិនងាយទេអញ្ចឹងម្យ៉ាងទៀតពេលដែលកសាងហើយយើងគិតពីរឿងវិន័យសាសនាពុទ្ធធំនៅតាណាធំនៅវិន័យវិន័យោសាសនាសមូលังវិន័យជាឫសគល់នៃពុទ្ធសាសនាបើវិន័យអត់មានសាសនាក៏បាត់ហើយបន់បច្ចោសីមាជាបន់វិន័យវិន័យនឹងធំហ្នឹងញោមបច្ចោសីមាបន់ធំហ្នឹងញោមណាញោមចាំមើល
សង្ខកម្មទាំងអស់ធ្វើកើតឡើងដោយសារមានសីមាបើអត់មានសីមាធ្វើសង្ខកម្មអត់កើតទេធ្វើកឋិនក៏អត់បានពំពោះគេក៏អត់បានបួសក៏អត់បានធ្វើកឋិនក៏អត់បានធ្វើបោសុតធ្វើអភិនកម្មបវារណាកម្មអត់បានទាំងអស់អញ្ចឹងអាស្រ័យនឹងធ្វើមានសីមាឯសីមានោះដោយឡែកយើងនិយាយទៅពីសីមាយើងធ្វើនេះបានជាបនបចុះសីមានឹងជាបនធំពីព្រោះសត្វទៅចំនួនអ្នកប្រាជ្ញអ្នកចេះអ្នកដឹងមកតំបន់នឹងមកអស់ហើយពីទិសផ្សេងផ្សេងទៀតជាបនរបស់មន្ត្រីសង្ឃភិរៈលោកចុះមកចាត់ចែងរៀបចំដើម្បីត្រូវតាមវិន័យបើសិនជាធ្វើសីមានឹងខូចមិនឡើងទេលោកដែលបួសនៅក្នុងនឹងអត់សីមាហើយវាអាចឡើងខ្លះមិនឡើងខ្លះបើនិយាយពាក្យថាអត់សីមាពេលដែលសីមានឹងមិនឡើងថ្ងៃក្រោយត្រូវពំពោះគេអត់មានសីមាមកសបុកបួសនឹងអត់ឡើងទេភិក្ខុបួសអត់ឡើងទាំងអស់ហើយបើលោកអង្គមកសបុកនឹងមិនឡើងទេយកលោកព្រះអង្គនឹងទៅសូត្រសីមាវត្តដតីទៀតសីមាវត្តនឹងខូចមួយទៀតហើយបើលោកខូចមួយទៀតហើយចឹងទៅហើយសីមាដតីទៀតគេយកទៅសូត្រទៀតខូចទៀតអញ្ចឹងខូចសីមាមួយពីរទៀតអាសីមាមួយពីរនឹង9នាក់បួសតទៀតវាអាចទៅมองផ្នែកខាងសីមាអត់ឡើងឲ្យទាំងអស់គ្នាហើយដល់អត់ឡើងទាំងអស់គ្នាធ្វើបោសត់ក៏មិនឡើង9ក៏មិនឡើងធ្វើកឋិនក៏មិនឡើងយូរយូរលែងមានសាសនាសត្វតបសោទាំងអស់ទៅដបស្បងជពធ្វើសង្ឃកម្មអញ្ចឹងបានថាបុណ្យបច្ចុប្បន្នសីមានឹងជាបុណ្យធំជាកិច្ចវិន័យសំខាន់បានយើងឃើញវត្តមានប្រគុណម្ចាស់គ្រប់ព្រះអង្គអ្នកចេះអ្នកដឹងនិងមន្ត្រីរាជការសង្ឃក៏ដូចជាពុទ្ធបរិស័ទតាយាយធ្លាប់បួសធ្លាប់រៀននេះមកជុំនេះទាំងអស់មកពីបុណ្យនឹងវាជាបុណ្យលក្ខណៈសាសនាសំខាន់អញ្ចឹងឯងបានជាបុណ្យធំនឹងពី3យប់ឯណោះណាអង្គម្ចាស់សូមនិមន្តជ្រាបសាធុសាធុជ្រាបហើយអនុថែអនុថែលោកបានបកស្រាយពីរឿងបន់បញ្ចុះសីមាបន់ធំតាក់តងទៅនឹងផ្លូវវិន័យឥឡូវផ្លូវវិន័យខាងសីមាຕົកសង្គាយនីក្រែ3ស្អែកចុះព្រោះថ្ងៃនេះមានញាតិញោមពុទ្ធបរិស័ទអញ្ជើញមកញាតិញោមខ្លះគាត់មានមន្ទិលសង្ស័យមានមន្ទិលសង្ស័យថាបន់បញ្ចុះសីមាខ្ញុំកណាឮថាបន់បញ្ចុះសីមាឧទាហរណ៍ថាបន់បញ្ចុះសីមានឹងចំឆ្នាំឆ្លូវថាអ្នកណាឆ្នាំឆ្លូវមកបន់នឹងកើតឯឆុងពាក្យនឹងប៉ັດឬមិនប៉ັດអនុថែមើលសូមអនុថែបងបញ្ជាក់មើលសូមវិសាជនីពាក្យនឹងវាប៉ັດជាគេថាចុងមែនប៉ុន្តែត្រង់ត្រូវខុសបដិជាប្រគុណមិនសួរថាតើត្រឹមត្រូវឬអត់ទេសួរថាពាក្យនឹងវាប៉ັດអញ្ចឹងដែរពាក្យនឹងវាប៉ັດអញ្ចឹងមែនគេថាអញ្ចឹងប៉ុន្តែត្រូវខុសហើយមិនដឹងទេសូមនិមន្តជ្រាបសាធុពាក្យនឹងប៉ັດហើយគេថាប៉ុន្តែខ្ញុំកណាសួរថាតើព្រះលោកមានបានថាអ្នកកើតឆ្នាំនេះឆុងឆ្នាំនោះឆុងនឹងពហិឆុងនឹងបច្ចសេនានឹងទេនោះតើបើយ៉ាងណាដែរសូមវិសាជនីអត់មានទេអត់ព្រះអត់សំដែងទេប៉ុន្តែអាត្មាក៏មិនចង់សំដែងទេញោមបើដល់ប្រគុណម្ចាស់សួរទៅហើយអញ្ចឹងប្រាប់ពីអាកំបាំងនឹងទៅចុះរឿងឆុងនេះអត់មានទេក្នុងពុទ្ធសាសនាអត់មានទេកលែងខ្លះលោកគ្រូសង្ឃិកត្រូវឆ្នាំគេនាំលោកគ្រូសង្ឃិករត់ទៀតអូអត់ទេពុទ្ធសាសនាព្រះអង្គអត់មានសំដែងទេញោមហើយប៉ុន្តែវាចេះញាតិញោមត្រូវចាំថាបុរាណាចារ្យគាត់លើកឡើងសត្វមានហេតុផលបន់បច្ចុះសីមាញោមណាមានកុនមានលខោនមានលបែងមានលបាំឡាំជាគេលេងហូចបើសិនជាមានលបែងលេងក្មេងក្មេងវាចង់មកទាំងអស់គ្នាហ្នឹងទាំងម៉ែក៏ចង់ទាំងឪក៏ចង់ហើយបើចង់ទាំងអស់គ្នាពីណាចាំផ្ទះហើយបើអត់អ្នកចាំផ្ទះគោក្បីទ្រពសម្បត្តិអីគិតតែម៉េចគីឡូមកឯនេះទៅស្រាប់តែអស់គោអស់ក្បីទៅធ្វើម៉េចអញ្ចឹងគេបកកើតពាក្យអាណាត្រូវឆ្នាំអត់បានទេអត់ឲ្យទៅទេដល់ចឹងអាមនុស្សខ្លាចឆង់ឆ្នាំមិនហ៊ានមកបានអ្នកចាំផ្ទះដែរតាញោមគេថាក្មេងទៀតមកដើរក្បែរដៅសីមាទេហើយតែដើរក្បែរធ្លាក់គេអត់លើកទេអាចចូលវាដើរក្បែរទៅឃើញលុយឃើញរបស់ក៏លុយវាយកហើយចឹងគេថាចឹងទៅមានច្រើនណាស់ញោម
ជាពិសេសតាតាអូចៅអើយចង់អំពៅចៅណាហូបចង់អំពៅចេះហែលទឹកអាចៅទៅដើមចង់គ្នាទុកគល់ឲ្យតាអាគល់ផ្អែមជាងបិចគាត់ហោមតែអ្នកឡើងដើមខ្វាត់គាត់ថាណែខ្វាត់គេមកឲ្យវែងមេឃទេតវែងមេឃងាប់ដើមខ្វាត់ស្អុយមេឃខ្វាត់ហើយចុះអាបេះបានដៃនោះវាទុំហើយតវាយឲ្យលើនោះហូបឲ្យលើនោះឲ្យតានៅក្រុមមិនអត់អញ្ចឹងទុកយកមកវាយឲ្យក្រុមខ្ញុំក៏ណែវាមានរឿងហេតុនោះវាច្រើនណាស់ញោមប៉ុន្តែសំដែងពីពុទ្ធសាសនាគឺកម្មនិងផលញោមណាវាឆង់មិនឆង់ឲ្យអត់ទេថ្ងៃណាក៏មនុស្សមានទុកដែររឿងឆ្នាំវាអត់សំខាន់ប្រមាណទេអ្នកជាប់គុកពីដំណប់ឆ្នាំឃើញតែគ្រប់ឆ្នាំណាបើមានឆ្នាំណារាសីមិនគេដោះលែងឥឡូវពុទ្ធបរិស័ទគិតមើលអ្នកសកលសម្ដេចសីអនុមានប្រមាណហើយមានអ្នកឆ្នាំសកលព្រះដែរមានអ្នកឆ្នាំសកលបសរីបុត្រដែរមានអ្នកឆ្នាំសកលជួនណាតដែរមានអ្នកឆ្នាំដូចដំណប់ជួនណាតដូចទាំងអស់ទាំងខែទាំងថ្ងៃទាំងពេលវេលាប៉ុណ្ណឹងមិនក៏មិនប្រាច់ទៅជួនណាតផងហ៎ហើយអ្នកឆ្នាំដូចដំណប់សីអនុអីជួនមិនក៏មិនឡើងស្ដាច់ទាំងអស់គ្នាទៅអញ្ចឹងអ្នកឆ្នាំដូចគ្នាថ្ងៃណាក៏មានអ្នកកើតដែរខ្ញុំទៅចោះសេតេនឹងទី8អញ្ចឹងឆ្នាំអត់សំខាន់ទេវាគ្មានឆောင်းគ្មានអីទេសំខាន់ផលបាបផលកម្មរបស់យើងទេអញ្ចឹងអត់អីទេប្រគុណម្ចាស់សូមនិមន្តជ្រាបសាធុសាធុជ្រាបហើយអនុថែញាតញោមពុទ្ធបរិស័ទទាំងឡាយដូចអនុថែលោកបកស្រាយអញ្ចឹងពាក្យចាស់បុរាណលោកបានបកើតមកដើម្បីឲ្យមានអ្នកចាំផ្ទះអញ្ចឹងទៅបានលោកថាអ្នកណាកើតឆ្នាំហ្នឹងឆောင်းឲ្យនៅចាំផ្ទះហ្នឹងគឺពិតប្រាកដដែរអនុថែខ្ញុំកណាចូលមកតាមខ្លងទ្វារខ្ញុំកណាឆ្ងល់ងល់បនបចុះសីមាមិនថាដល់បនបចុះសីមាបនកឋិនបនអីក្ដៅខ្ញុំកណាឃើញគេដោតទុំមានវែងមានខ្លីមកគេដោតថៃអនុថែសូមវិសាច់នីបើចង់ដឹងគេដោតទុំនឹងគេដោតថៃតើតាហើយអ្នកដោតនឹងមកសួរយាយតានៅវត្តនឹងគណៈកម្មការនៅវត្តនឹងមិនក៏ដាក់ទុំច្រើនម៉េះមាននឹងទុំវែងមាននឹងទុំខ្លីអញ្ចឹងបើប្រគុណម្ចាស់ចង់ដឹងចោះទៅវិញដើរសួរអាចារ្យទៅសុំនិមន្តជ្រាបសាធុជ្រាបហើយប៉ុន្តែខ្ញុំកណាមដឹងទៅសួរអាចារ្យណាទេឥឡូវសុំសួរអនុថែដែរចោះសុំអនុថែហ្នឹងបកស្រាយបជាឲ្យញាតញោមពុទ្ធបរិស័ទបានជ្រាបមកមើលឃើញលោកញាតញោមខ្លះដោតទុំខ្លួនឯងមិនដឹងថាដោតធ្វើអីអនុថែសុំវិសាច់នីថេរៈដ៏ចម្រើនសួរអើយសួរញាតញោមជាពុទ្ធបរិស័ទស្ពីសំណួរមកមែនលឺតបោអែងស្រាយបោអែងស្រាយរហូតអាត្មាបើនិយាយពីនំសមវិញមិនបាច់ទេមកយប់នឹងគេគ្មានឲ្យភ្លក់សោះបោស្រាយស្រាយបោបោស្រាយប្រគុណម្ចាស់ចាំតែឆានរហូតឥឡូវឲ្យបោស្រាយទៀតមិនអីទេបោប្រគិនស្រាយប្រគិននិមន្តឆានទៀតចុះរឿងតុងនេះវាចេះប៉ុននឹងមានដាក់ថាប៉ុនបចុះខន្ធសីមានឹងឆ្លងសមាធិហើយពុទ្ធិពិស័យតងឲ្យតប៉ុនឆ្លងគេមិនដាល់ខានដាក់តុងទេពាក្យថាតុងនេះភាសាខ្មែរបល័យថាធៈជាសង្ស្គតថាធ្វៈជាបល័យថាបដាកកតុងដែរហើយមួយទៀតកេតុកតុងដែរយើងហៅថាកេតមេលាកេតមេលានេះគេប្រែថាកំរងភ្លើងឬតុងដែរកំរងតុងតុងតុងហ្នឹងគេដាក់មានច្រើនរបៀបមានតាំងតែពីតុងជាយពីតុងជ្រុងពីតុងបដាកពីតុងសាសនាពីតុងជាតិប្រគុណម្ចាស់មានច្រើនណាមានតុងកពើហើយក្នុងវត្តនិយមដាក់តុងកពើតាមផ្លូវដាក់តុងឈ្វាលាអាខេក្ហមលឿងនឹងចម្រោះនេះគេហៅតុងឈ្វាលាបានជាមានដាក់នឹងមាននៃទី1រូបស័ព្ទដែលយើងមើលឃើញយើងហៅថាវាល្អដាក់ទៅវាស្រស់វាល្អហើយកលែងវត្តនឹងកលែងគួរជ្រះថ្លាដាក់ទៅឲ្យវាជ្រះថ្លាល្អឯមួយទៀតគេដាក់ដូចជាតុងកពើនឹងមាននៃ2ទៀតនោះនៃក្នុងវិន័យផងនៃក្នុងជំនឿផងនៃជំនឿពីដើមធម្មាសោកធ្វើចែកដី 84,000 ដល់តែឆ្លងចែកដីនឹងមាននឹងមករហ្មងមកអកឡុកហ្មង
មកធ្វើជាភ្ជុះភ្លៀងផ្គរធ្វើបាបកលែងគេឆ្លងចដីមាននឹងធ្លាប់អង្កាលព្រះអង្គគង់បជននៅកំពុងសំដែងធមមកប្រែកលាជាគូអីមកជុលលោកខានស្ដាប់ធរក៏មានលោកទៅបានបាត់ប្រែកលាចូលទៅសន្ធិដ្ឋចិត្តអ្នកស្រុកក៏មកដាក់ចង្ហាន់លោកក៏មានជួនកាលធ្វើជាភ្ជុះធ្វើជាខ្យល់មករំខានគេសំដែងធរក៏មានដល់ទៅលើកនឹងមាននឹងមកសំដែងរិទ្ធបរហាញព្រះអង្គដែរអ្នកខ្លះគេថាមិនមែនមានមាមែនតែនទេមានតែកិលេសសមាទេអត់មានមាមែនតែនអត់ទេញោមបើមានតែកិលេសសមាមិនមែនព្រះអង្គរាប់មាដល់5ទេព្រះអង្គរាប់មាដល់5មានខន្ធមាអភិសង្ខារមាមជ្ឈមាកិលេសសមានឹងទេវបុត្តមាទេវបុត្តនឹងនៅឋានប្រណិមិតបសវតិឯណោះចុះមកនិមិត្តមកដល់ធ្វើបាបគេញោមព្រះអង្គព្យាករថាមានឹងបានត្រាស់ជាប្រពុតទី4ណាញោមរាប់ពីប្រពុតសាមេត្រីទី1ទៅដល់ទី4ធម្មសាមីឈ្មោះធម្មសាមីនឹងមារាដែលចាញ់ព្រះអង្គនឹងមាននឹងចុះមកធ្វើបាបគេក្នុងបងស្រាប់ប្រអប្រកតលោកមានរិទ្ធហើយលេងមាននឹងមកក្តារសិនចាប់ចងណាហ្មងចាប់ចងមាដេញមានឹងមានឹងប្រែកលាជានៀកដេញខំឧបកតប្រែកលាជាគ្រុឌដេញចាប់នៀកដេញចុះដេញឡើងហោះពេញមេឃស្រាប់តែឧបកតលោកចាប់ចងជាប់មានឹងឯងជាប់ភ្នំនិមិត្តជាកម្រងស្បែកឆ្កែអាមៀនឹងវាស្អុយអាកម្រងស្បែកឆ្កែវាខំទាញឲ្យរបូតវាមិនរបូតវាចិត្តយឺតយឺតមកដល់តាវាអស់កម្លាំងបោកភីងទាំងភ្នំវិញដល់ចឹងទៅវាខំទាញទៀតបោកទាញបោកបានចាស់ចាស់គាត់ថាមានមន្តអាគមគាថាមួយហៅថាចំណងប្រពុតញោមមានប៉កែអញ្ចឹងចងមៀជាប់ដល់ចឹងទៅមៀនឹងសុំអំបសុំចោះចាញ់ហើយរៀងហើយសុំចោះចាញ់ហើយសុំឲ្យព្រះអង្គលែងអង្កាលពីប្រពុតមិនដែលពីណាធ្វើបាបខ្ញុំទេខន្តីរហូតដល់អាសាវៈនេះធ្វើបាបខ្ញុំម្ចាស់ដៃតែហ្មងសុំចោះចាញ់ហើយបានឧបកតផ្ដាំណាយចាំទុកចាប់ពីថ្ងៃនេះទៅយើងលែងណាយបានប៉ុន្តែណាយត្រូវចាំទុកឈប់មកបៀតបៀនគេធ្វើបន់អញ្ចឹងចំណាំមកម៉េចកលែងណាគេមានធ្វើបន់ទៀនគេដោតតុងមានដោតតុងជេយតុងជ្រុងតុងលម្អសពយ៉ាងកលែងនឹងកលែងបន់ណាយមិនត្រូវមកបៀតបៀនគេទេអញ្ចឹងហើយមាននឹងក៏យល់ព្រមចាប់ពីពេលនោះមកយើងមានបន់មានទៀនយើងដោតតុងញោមណាយើងដោតតុងកុំឲ្យមាននឹងមកធ្វើបាបផងមាននឹងអមនុស្សព្រាអសូរកាយកាចផ្សេងផ្សេងមកដល់ឃើញតែគេតែកតបតែងតុងអត់ហ៊ានមកធ្វើបាបយើងទេចេះហើយម្យ៉ាងតុងកពើឯណោះទៀតវាមានប្រវត្តិប្រទេសខ្មែរយើងពនាងកពុំឈូកឬពនាងវរភ័ក្រណោះរឿងពហិទសរ100ណោះរឿងតាក់ព័ន្ធនឹងកពើនេនធុនអានេនធុនលេបពនាងវរភ័ក្រហ្នឹងដល់គេចាប់កពើនឹងវះបានទៅណោះកពើនេនធុនហ្នឹងគេយកស្បែកហ្នឹងយកមកដាក់ពីមុខចែកដីពនាងវរភ័ក្រហ្នឹងតលចាស់ទៅបានគេដូរកណាត់ដេរធ្វើឲ្យដូចស្បែកកពើហ្នឹងហ្នឹងក៏មានទំនៀមមួយចឹងដែរទំនៀមមួយទៀតគេថាមានកពើហ្នឹងមកសុំព្រះអង្គបួសបានប្រោកមិនឲ្យបួសកពើនឹងឯងក៏សុំអធិដ្ឋានថាបើស្លាប់ទៅសុំឲ្យស្បែកនឹងគេធ្វើតុងបូជាសាសនារឿងនឹងនៅក្រៅបៃដកទេប្រឃើញមានមែនតាមសត្រាតាមអីនឹងក៏វាជាប់តុងកពើយ៉ាងមួយទៀតហើយចឹងទៅពុទ្ធបរិស័ទបើអ្នកប្រាជ្ញដោះស្រាយតាមវិន័យសំដៅទៅលើ24យ៉ាងភ័យពីទឹកអលោកភ័យពីទឹកគួចភ័យពីចំនួនភ័យពីកពើឆ្លាមមកកដូចជាគេដាក់កតុយត្រីនឹងគេធ្វើជាសញ្ញាឆ្លាមឲ្យភ័យឲ្យពិខុសងនឹងភ័យប្រយ័ត្នមេតុក្រៀមអូសទាញបានហើយគេធ្វើទឹកអលោកនឹងកំឲ្យញុះញង់កំឲ្យពុះកជ្រួលនឹងលោកធរអញធ្លាប់កូនតិថីកូនអ្នកមានស៊ីផឹកស៊ីល្ងិចបានឲ្យមកអញមកអត់បាយល្ងិចអញមិនចេះបួសទេអញមិននៅទេហើយចឹងឲ្យអត់ធ្មត់អញ្ចឹងមួយទៀតឲ្យយើងចេះអត់ធ្មត់ប្រយ័ត្នទឹកគួចយកទៅបាត់នោះដោយសារសេចក្តីខ្ជិលដោយសារកិលេសអើគ្រូឧបជាប្រើស្អីថ្វាយអង្គមព្រឹកល្ងិចអីប្រើឲ្យអញដាំទឹកតនកម្មឲ្យអញខ្ជិលព្រមនៅម្បាននេះល្ងងអីល្ងងទៅលែងពុះលែងអីសត្វទៅនោះអានឹងគេបកស្រាយតាមវិន័យក៏មានដែរញោមបើមិនបាច់បកស្រាយវែងឆ្ងាយទេបានជាគេតែងតុងនឹងទី1ដើម្បីល្អមើលទី2វាមានន័យចឹងឯងណាអង្គម្ចាស់បើចង់ដឹងចោះទៅវិញសួរលោកអាចារ្យសូមនិមន្តជ្រាបសាធុសាធុជរាបាយអនុថែដូចអនុថែបានរៀបរាប់អធិប្បាយស្រាយបញ្ជាក់ដល់ពុទ្ធបរិស័ទប្រុសស្រីទាំងអស់ឲ្យដឹងថាចងទួងមានន័យថាម៉េចបានជាខ្ញុំកណាចោតសួរ
ឥឡូវតកតងទៅនឹងបនបញ្ចុះសេមាក្នុងវត្តខ្ញុំកណាឆ្ងល់ពាក្យថាវត្តមានន័យថាម៉េចអារាមមានន័យថាម៉េចរោងឧបោសថមានន័យថាម៉េចហើយអាវាសមានន័យថាម៉េចវិហារមានន័យថាម៉េចសួរអនុថែម្ដងនេះ5សំណួរសួរឲ្យទាល់ហ្មងបាទអនុថែឆ្លើយមិនរួចស្អែកអត់ឲ្យឆានប្រឹកអនុថែសូមវិសាជនីហន្តេធេរៈមិនដែលឆានប្រឹកទេឆានតែចង្ហាន់ទេព្រឹកទុកឲ្យគេទៅចុះបបអីចឹងឆានចង្ហាន់យីគូអីត្រង់ព្រឹកខ្ញុំក៏ណាមិនដែលឆានទេថ្ងៃខ្ញុំឆានដែរពុទ្ធបរិស័ទទាំងឡាយប្រគុណម្ចាស់ថាវត្តអីខ្លះទេមិញមានវត្តបានន័យថាម៉េចអារាមបានន័យថាម៉េចរឿងឧបោសថបានន័យថាម៉េចអាវាសបានន័យថាម៉េចពហិយបានន័យថាម៉េចណែរឿងហ្នឹងសំខាន់ដែរវិហារាំងនៅក្នុងធម្មបទគេប្រែថាវត្តវិហារាំងទៅកាន់វត្តហ៎កាន់ថ្វាទៅហើយវិហារាំងកាន់វត្តហ្មងហើយវិហារាំងពហិយពហិយគេប្រែថាវត្តដល់ក្នុងបល័យក្នុងវិន័យនៅក្នុងអត្រេកលៀបរបស់សេនាសនៈបសាទោហាមយ៉ាងគូហៀវិហារាំងឯនោះវិហារាំងគេប្រែថាកត់ធំវិហារោវិហារោអតយោគោហាមយ៉ាងគូហៀអញ្ចឹងវិហារោក្នុងសភវិន័យសាមណេរឬក៏ក្នុងគេហៅថាអត្រេកលៀបសេនាសនៈគេថាវិហារគេប្រែថាទីលំនៅកត់ធំប្រែថាកត់ធំដល់ក្នុងធម្មបទប្រែថាវត្តដែរប៉ុន្តែប្រែជាសក្តីវិហារៈនិមົນគេវិហារៈនេះគេប្រែថាកន្លែងនៅជាសេនាសនៈដ៏ធំកន្លែងនៅញោមណាអញ្ចឹងវិហារហ្នឹងឯងរឿងឧបោសថខុសគ្នារឿងឧបោសថគេសន្មតកត់ណាមួយជារឿងឧបោសថក៏បានដែរហើយបើវត្តហ្នឹងគេសន្មតពហិយអញ្ចឹងត្រូវដករឿងឧបោសថចាស់នោះចេញហើយសន្មតរឿងឧបោសថថ្មីបើគេសន្មតនៅពហិយពហិយហ្នឹងខ្លាចជារឿងឧបោសថបើគេសន្មតរឿងឧបោសថនៅសាលាគេធ្វើឧបោសថលើសាលាអញ្ចឹងវិហារហ្នឹងគឺសំដៅទៅលើសេនាសនៈធំធំឯរឿងឧបោសថសេនាសនៈដែលគេសន្មតជារឿងឧបោសថឯពាក្យថាវត្តកន្លែងគោរពប្រតិបត្តិដូចកន្លែងហ្នឹងកន្លែងគោរពប្រតិបត្តិឯពាក្យថាអារាមកន្លែងរីករាយចិត្តដូចជាយើងចូលមកសុមនារាមអីចឹងឧបមាសុមនារាមអីចឹងទៅកន្លែងដែលធ្វើឲ្យមានសេចក្តីសប្បាយរីករាយល្អញោមណាអញ្ចឹងអារាមហ្នឹងទីដែលរីករាយចិត្តបានជាក្នុងវត្តហ្នឹងគេដាំសួនច្បារគេមានតុបតែងបោះសម្អាតអីចឹងមានតុងមានជ្វាលាអីសពយ៉ាងមកហ្នឹងអ្នកណាខឹងប្រពន្ធខឹងប្តីប្តីខឹងប្រពន្ធចឹងកាលចូលមកឲ្យវត្តទៅថ្វាយអង្គមព្រះទៅអារម្មណ៍ធូរស្បើយទេតាញោមហើយចឹងកន្លែងពាក្យថាអារាមសួនច្បារឬក៏កន្លែងលម្អដែលរមណីយដ្ឋានពាក្យថាវត្តកន្លែងគោរពប្រតិបត្តិឯពាក្យថាអាវាសសំដៅទៅលើដីវត្តត្រឹមណាកន្លែងលោកនៅត្រឹមណាត្រឹមណងគេហៅថាអាវាសណាអង្គម្ចាស់សូមនិមន្តជ្រាបសាធុសាធុជ្រាបឲ្យអនុថែញាតិញោមពុទ្ធបរិស័ទជឿអនុថែចុះមិនខុសទេអារាមកន្លែងរីករាយវត្តកន្លែងប្រតិបត្តិអាវាសទីវត្តទាំងមូលដីវត្តមានត្រឹមណាគេហៅថាអាវាសត្រឹមនោះខ្ញុំកណាយល់ហើយអញ្ចឹងពាក្យថាវត្តនិងពាក្យថារាមខុសគ្នាប៉ុន្តែញាតិញោមច្រើនតែហៅទៅវត្តរាមឬក៏ទៅវត្តទៅវាវាលោកទាត់វត្តលោកតាអីអញ្ចឹងទៅអញ្ចឹងអនុថែខ្ញុំកណាឆ្ងល់ថារាមមួយណាដែលកើតមុនគេអនុថែឆ្ងល់ថារាមដែលកើតមុនគេហ្នឹងហើយជារបស់អ្នកណាដែរនិយាយពីរឿងក្នុងចំនួនព្រះកាលដែលព្រះលោកបានប្រាស់ដឹងជាដំបូងសូមអនុថែបច្ចៈមកមើលសូមវិសាជនីផន្តេធេរៈអ្នកបកាយឆ្ងល់ឆ្ងល់រហូតគេបើថាតែងសំនួរសួរអីថាទៅកុំឲ្យឆ្ងល់ពេកបើឆ្ងល់អញ្ចឹងបើសិនជាខ្ញុំកណាតែឆ្ងល់ច្រើនពេកអញ្ចឹងរកសភៅរៀនមើលខ្លាញោមណាអញ្ចឹងបើឆ្ងល់ច្រើនអញ្ចឹងមើលសភៅឲ្យច្រើនតិចទៅបាត់ឆ្ងល់ឥឡូវសួរថាអារាមណាកើតមុនគេអារាមដែលកើតមុនគេគឺអារាមទី1ណាអង្គម្ចាស់សូមជ្រាបសាធុ
អារាមទី1កើតមុនគេដំតទី1ហ្នឹងគឺដំបងគឺមុនគេដដែលដូចដដែលនោះថាអារាមទី1ហ្នឹងតើអារាមមួយណាសូមនិមន្តឆ្លើយព្រៃឫស្សីគេហៅថាអារាមវេលវ័នរបស់ស្ដេចពំពិសាដែលថ្វាយព្រះមុនគេញោមអារាមហ្នឹងអត់តាន់មានកុដិមានសាលាមានពហិក៏ហៅអារាមដែរព្រោះជំនាន់ព្រះនិមន្តមកគេប្រគេនអារាមហ្នឹងលោកគង់ហ្មងសេនាសនៈរបស់លោកពីដើមគេហៅថារុក្ខមូលហើយសេនាសនៈនិសាយបពជាតតតេយិវជីវៈឧស្សាហករណីយោគឺថាអ្នកបួសឲ្យត្រូវអាស្រ័យគល់ឈើដើមឈើជាមលប់អស់មួយជីវិតប៉ុន្តែអតេកលៀភោវិហារោប្រសាទោហមយ៉ាងគូហៀនេះបើមានគេធ្វើអតេកលៀបអតយោគប្រសាទអីវត្តអារាមអីអាចទទួលឲ្យនៅបានអញ្ចឹងបានជាគេប្រគេនអារាមក៏លោកនៅបានដែរតំពិសាប្រគេនអារាមមុនគេក្នុងវសាទី3គិតពីព្រះអង្គបានត្រាស់មកហ្នឹងណាអង្គម្ចាស់សូមនិមន្តជ្រាបសាធុជរាបាយអនុថែចឹងញាតិញោមដឹងហើយអារាមដែលកើតមុនគេគឺអារាមព្រៃឫស្សីគេហៅថាវេលុវណ្ណារាមវេលុបានដីថាឫស្សីហើយវណ្ណៈហ្នឹងបានដីថាព្រៃអារាមញាតិញោមស្គាល់ហើយកន្លែងដែលគួររីករាយកន្លែងដែលគួររំហែកាយខ្ញុំកណាឆ្ងល់ពាក្យថាវត្តម្ដងតើវត្តណាដែលកើតមុនគេហើយវិហារណាកើតមុនគេកើតក្នុងភាសាទីប្រមាណអនុថែសូមវេសាជនីវត្តដែលកើតមុនគេវត្តណាដែលកើតមុនគេពហិណាដែលកើតមុនគេវត្តដែលកើតមុនគេគឺវត្តជាងធ្វើដំបងគេនឹងឯងហើយពហិដែលកើតមុនគេក៏ពហិដែលជាងធ្វើដំបងគេដែរណាអង្គម្ចាស់សូមជ្រាបសាធុជ្រាបហើយវត្តដែលកើតមុនគេវត្តដំបងគេជាងធ្វើដំបងគេពហិក៏ដូចគ្នាឥឡូវឆ្ងល់ដឹងចង់ដឹងថាពហិនឹងឈ្មោះអីវត្តនឹងឈ្មោះអីកើតយ៉ាងម៉េចដែរនោះថែហើយក្នុងភាសាទីប្រមាណសូមវិសាជនីហៅថារាជកហសេដ្ឋីនៅក្រុងរាជគ្រឹះញោមហើយរាជកហសេដ្ឋីនឹងគាត់នឹងចែអង្ការពីព្រះអង្គត្រាស់ដឹងឡើងប្រោសសាវកទើបនឹងបាន60អង្គជាងឯងស្រាប់តែសាវកនឹងទៅនៅក្នុងព្រៃនឹងទៅរាជកហសេដ្ឋីគាត់ចូលក្នុងព្រៃទៅចាប់តែឃើញលោកចេញពីកពោតព្រៃអង្គនេះចេញពីនេះអង្គនោះចេញពីនោះគាត់ក៏ជ្រះថ្លាគាត់ធ្វើវត្តប្រគេនបានគាត់នោះ60ខ្នងញោមធ្វើហើយទៅថ្វាយអង្គមសួរព្រះបងឲ្យគាត់សនាតនៈវត្តអារាមរបស់ខ្ញុំព្រះអង្គធ្វើនឹងតើវេដាក់សង់ថាម៉េចដល់ចឹងណែប្រគេនលោករបៀបម៉េចបានប្រពុតថាវេដាក់ជាសង់ទៅជាសម្បត្តិលោកសង់ទាំង8ទិសអង្គណាក៏មានសិទ្ធិនៅបានកើតរាជកហសេដ្ឋីនឹងមុនគេកសាងនៅរាជគ្រឹះឯរាជកហសេដ្ឋីនឹងក្នុងវសាទី3ទី4បន្តមកនឹងឯងញោមវសាទី4នឹងអនាថបណ្ឌកសេដ្ឋីនឹងរស៊ីតំណាក់តំណងជាមួយរាជកហសេដ្ឋីដល់តែចឹងគេមកដេកនៅផ្ទះរាជកហសេដ្ឋីទៅលឺរាជកហសេដ្ឋីនិយាយថាបពុតបធរប្រសងកើតមានឡើងហើយឯនោះលឺថាចឹងណីណាថានៅវត្តខ្ញុំកសាងឯហ្នឹងគ្រាន់តែលឺថាបពុតបធរប្រសងសន្លប់ណាញោមបៃតេរំភើបពី3ដងបានសួរបច្ចៈទៀតថាណាឯងថាម៉េចថាបពុតបធរប្រសងកើតឡើងហើយថាលឺណីណាថានៅវត្តខ្ញុំកសាងឯនោះអាណាថាបណ្ឌកសេដ្ឋីយប់ហ្នឹងដេកមិនលក់ចង់ទៅវត្តហ្នឹងទៅតែមកដាល់អាត្រិតចុះទៅដល់តែទៅដើរទៅយប់ជ្រៅឡើងជ្រៅឡើងញោមទៅដល់អាកន្លែងមានគេចោលសាកសពឃើញខ្មោចទៅតឹងតែងច្រើនពេកគាត់ខ្លាចគាត់ប្រងបោកក្រោយដល់ប្រងបោកក្រោយទៅនឹកឃើញខ្លាចហ៎ទេវតាដែលនៅនឹងស្រែកថានៅនេះកុំបោកក្រោយឲ្យសោះធ្វើដំណើរទៅទៀតខ្ញុំនៅការពារនេះហើយអាណាថាបណ្ឌកសេដ្ឋីមានកម្លាំងព្រឹសដើរទៅយប់សោះប៉ះដូចភ្លឺតែងហ្មងញោមដើរមើលផ្លូវឃើញ
ទៅដល់កន្លែងព្រះអង្គគង់នៅវត្តរបស់រាជកហសិទ្ធិនឹងភ្លឺស្រាងស្រាងល្មមព្រះអង្គនោះប្រមាលមើលនិស័យដឹងមកគង់នៅក្រៅវត្តចាំស្រាប់តែអីនោះដើរមកចំព្រះអង្គព្រះអង្គហៅថាសុត្រតៈអ្នកចូលមកអនាថាបណ្ឌកសិទ្ធិនឹកថាអូស្គាល់ឈ្មោះអញប្រហែលជាព្រះពិតប្រាកដមែនហើយអញ្ចឹងថ្វាយអង្គមព្រោះឈ្មោះដើមគាត់ហ្នឹងសត្វតៈទេបណ្ឌកគាត់ចូលចិត្តឲ្យទានដល់មនុស្សអនាថាបានគេហៅថាអនាថាបណ្ឌកសិទ្ធិដល់អញ្ចឹងទៅញោមហើយក៏បានជ្រះថ្លាព្រះអង្គសម្ដែងធ្វើឲ្យស្ដាប់គាត់ហ្នឹងក៏ថ្វាយខ្លួនជាឧបាសកគាត់ត្រឡប់មកផ្ទះវិញមកទិញដីឈ្មោះជេតដើម្បីកសាងវត្តនៅសាវត្ថីនេះមួយទៀតឈ្មោះជេតថាតលយមនេះមកក្រាលហើយបានលក់ក្រាលក៏ក្រាលហើយដឹកមាសទៅបរិយពេញដីនោះបរិយទៅស្រាប់តែឈ្មោះជេតហ្នឹងឃើញអញ្ចឹងអូអត់កើតទេណែប៉ណ្ណឹងបានហើយលែងទុកឲ្យខ្ញុំចូលបានចំណែកបន់ខ្លះហើយអញ្ចឹងបានកសាងវត្តនឹងមួយទៀតឈ្មោះថាវត្តជេតពុនគឺព្រៃដែលទិញពីឈ្មោះជេតមកប្រគេនព្រះអង្គនៅឯសាវត្ថីនឹងមួយទៀតក្នុងវត្តាទី3ទី4បន្តនឹងមកហ្នឹងបានឈ្មោះវត្តជេតពុននឹងឯងកើតបន្តមកទៀតហ៎ហើយបានសម័យក្រោយមកទៀតនាងវិសាខាធ្វើវត្តពុបពីរៀមទៅញាតិរបស់ព្រះអង្គក៏ធ្វើវត្តនិគ្រូធិរៀមទៅហោហែមកទល់ញាតិញោមបានកសាងវត្តម្ដងពូអញ្ចឹងដែរទៅអារាមកើតមានក្នុងពុទ្ធសាសនាពិហីវត្តកើតមានហើយក៏ចាប់ផ្ដើមមានសមត្ថិផ្សេងផ្សេងសពយ៉ាងនឹងឯងប្រគុណម្ចាស់ឃើញថាម៉ោងជ្រើនហើយសូមនិមន្តជ្រាបសាធុជ្រាបឲ្យអនុថែប៉ុន្តែម៉ោងច្រើនមែនប៉ុន្តែសំដែងមិនទាន់ចប់សោះព្រោះនៅសល់សេនាសនៈទៀតតាកតោងនឹងព្រះវិហារហ្នឹងគឺតាកតោងនៃសេនាសនៈឆ្ងល់ពាក្យថាសេនាសនៈហ្នឹងមានប្រមាណយ៉ាងអ្វីខ្លះនោះថែសូមវិសាជនីចតតារោផន្តេរាប់ជើងក្រែប្រគុណម្ចាស់មានប្រមាណសេនាសនៈប៉ុណ្ណឹងសូមនិមន្តជ្រាបសាធុចតតារោផន្តេចតតារោបានសេចក្តីថា4ជើងក្រែខ្ញុំកណាក៏4ឆ្ងល់ថា4នោះអ្វីខ្លះសូមវិសាជនី4ហ្នឹងគឺ1 2 3 4សូមនិមន្តជ្រាបហី1 2 3 4ឲ្យរាប់4មែនយាទញោមឃើញអនុថាចេះរាប់លេខឲ្យរាប់ដល់មលានក៏រាប់ដល់ដែរយល់ហើយថា4អនុថែបអូនប៉ុន្តែឆ្ងល់ថា4នោះទី1នឹងស្អីទី2ស្អីទី3នឹងស្អីទី4នឹងស្អីដែរអនុថែបសូមវិសាជនីទី1មញ្ចបៃថសេនាសនៈបានខាងរបស់តាតាគឺក្រែទូតុកតាំងឲ្យតកតមកវត្តឃើញក្រែបាក់បែកគាត់ជួសជុលគាត់ធ្វើអានឹងសេនាសនៈមួយហៅថាមញ្ចបៃថសេនាសនៈទី2របស់យាយគេហៅថាសន្តតសនាសនៈកំរាលខាងលើកំរាលខាងក្រោមមានកទេលខ្នើយភួយមុងពីដានរនាំងវាំងនូនអានឹងរបស់យាយគាត់ប្រសពណាស់ទៅវត្តណាឃើញច្រឡោះហ្នឹងមកវិញដេតដាអានឹងសេនាសនៈហៅថាសន្តតសនាសនៈអាយទី3វិហារសនាសនៈអានឹងរួមគ្នាបានដល់កុដដល់សាលាដល់ព្រះវិហាររបស់ធំធំអាយទី4អោកាសៈសនាសនៈគឺដីវត្តទាំងមូលក៏ចូលជាទីសនាសនៈដែរណានាកសាងអីក៏ដោយរបស់ទាំង4ហ្នឹងបានអានិសង្សសនាសនៈដូចគ្នាទាំងអស់ណាអង្គម្ចាស់សូមនិមន្តជ្រាបសាធុជ្រាបហើយញាតិញោមពុទ្ធបរិស័ទបានដឹងហើយឥឡូវឆ្ងល់ពាក្យថាអ្នកកសាងវិហារមើអនុថែអ្នកកសាងវិហារហ្នឹងតើមានប្រយោជន៍ប្រមាណយ៉ាងដែរអ្វីខ្លះសូមនិមន្តរៀបរាប់អ្នកកសាងវិហារឈ្មោះថាមានប្រយោជន៍បានអានិសង្សនៅគ្រឿងការពារហ្នឹង10យ៉ាងញោមណាគឺមានការការពារនៅតិចការពារនៅក្តៅការពារនៅរបើមការពារនៅមូសការពារនៅខ្យល់ការពារនៅមរកាចការពារនៅក្របភ្លៀងឬក៏កម្ដៅថ្ងៃសពបែបយ៉ាងទាំងអស់ញោមក៏ដែរការពារនៅពោះកាចទៀតហើយ
ដល់អញ្ចឹងទៅយើងឲ្យបានសុខដល់គេសេចក្តីសុខនឹងបានដល់ខ្លួនយើងវិញពុទ្ធទ្រង់សំដែងថាសុខាសទាតាមេធាវីសុខាងសាធិកជតិអ្នកឲ្យសេចក្តីសុខដល់គេរមែងបាននៅសេចក្តីសុខនោះមកខ្លួនវិញអញ្ចឹងលោកបើសិនជាអត់មានអីឆានចង្ហាន់កដាលវាលអត់ឆ្ងាញ់ទេហោញើផងកដៅផងបើចូលឆានក្នុងម្លប់ក៏បានដឹងលោកធ្វើសង្ឃកម្មកដាលវាលអត់ស្រួលទេពំពោះកដាលវាលក៏កដៅដែរហើយអញ្ចឹងក៏បានចូលពហិយក៏ម្លប់ស្រួលអញ្ចឹងឲ្យសុខស្រួលដល់គេរមែងបានសេចក្តីសុខស្រួលគ្រឿងការពារទាំង10យ៉ាងនោះនឹងបានមកខ្លួនឯងវិញនឹងឲ្យប្រយោជន៍ដែលអានិសងគ្រឿងការពារអ្នកធ្វើពហិយទទួលបានមិនមែនប៉ុណ្ណេះទេមានច្រើនណាស់ប៉ុន្តែខ្ញុំកណាឆ្លោតជាលោកមើលយាយដែរក៏លោកយាយឡើងទៅអីអង្គឡើងតាមអាចទៅសួរសួរអត់អ្នកយ៉ាងកាញ់វោទៀតហើយដល់លខោនគេរូក្ដុងឡើងយាយតាខ្លះទៅផ្ទះទៅចាំផ្ទះកូនចៅខ្លះទៅឯនោះបាត់ចប់ហ่ะហើយចឹងខ្ញុំកណាឆ្លោតសង្ខេបមកប៉ុណ្ណេះប្រគេនសូមនិមន្តជ្រាបសាធុជ្រាបហើយអនុថែអនុថែលោកបានបកស្រាយពីរឿងផលប្រយោជន៍អានិសង្ឃប៉ុន្តែខ្ញុំកណាចង់អនុថែលើករឿងមកបញ្ជាក់តកតងទៅអានិសង្ឃកសាងវិហារសេនាសនៈអីក្ដីហ្នឹងអញ្ញាតញោមពុទ្ធបរិស័ទបានស្ដាប់មួយរឿងមកមើលអនុថែសូមវិសាជនីហន្តេថេរៈមើលទៅប្រកែសួរមែនញោមណាថ្ងៃហ្នឹងបើសិនជាបោះឆ្នោតឲ្យរើសជាអនុថែមហាថែអាត្មាតំណងឈ្នះពីព្រោះអាត្មាមើលផិនភាកទៅញោមបើបែងចែកបរិស័ទទៅពុះខែពាក់កដាលម្នាក់ចែកគ្នាខាងអាត្មាមកក៏ច្រើនជាងហើយគ្រាន់តែពីខាងក្រោយខ្នងមើលលំងលំអោកក្ហមក្ហមប៉ុណ្ណាក៏មានដែរហើយខាងប្រគុនម្ចាស់ទៅទីបែអងឯងហើយបើតែខាងមុខនេះវិញពុះត្រង់ទីជើងចែកគ្នាបំខាងកណាច្រើនជាងប៉ុន្តែខ្ញុំកណាមិនទៀមទាត្រឡប់ឆ្នោតអីទេប្រគុនម្ចាស់សួរឆ្លើយប្រគេនត្រូវហើយអ្នកធ្វើចំការដាំដុះចង់បានផ្លែផ្កាអ្នកធ្វើស្រូវអ្នកធ្វើស្រែចង់បានស្រូវដែរអញ្ចឹងអ្នកធ្វើបុណ្យក៏ចង់បានផលដែរហើយចុះខំកសាងពហិយជាទីសេនាសនៈនឹងឲ្យបានផលបានអានិសង្ឃយ៉ាងណាបានច្រើនណាស់ញោមព្រះពុទ្ធលោកទ្រង់សម្ដែងថាអីចេះនិយាយទៅមានទេវតាមួយចូលមកទូលសួរព្រះអង្គថាកੰងចាក់សពតតោហោតិបើពុទ្ធផងដោយចម្រើនតើអ្នកធ្វើអីឈ្មោះថាបានគ្រប់មុខទាំងអស់ព្រះអង្គទ្រង់សម្ដែងថាយោចាក់សពតតោតិយោតទាតិឧបាសយំអ្នកណាកសាងទីឧបស័យនៅនោះឯងរមែងបានបុណ្យនឹងគ្រប់មុខឈ្មោះថាបានកសាងគ្រប់មុខគឺទីកន្លែងគេសំណាក់ជ្រកកោនបានគ្រប់មុខបានអាម៉េចញោមអ្នកកំពុងតែភ្លៀងល្ងាអត់ខោអាវស្លៀកចូលជ្រកក្នុងកត់ក្នុងសាលាក្នុងពហិញ្ញញោមបាត់ល្ងាញោមក៏ដែរអញ្ចឹងជួយខោអាវគេដែរអ្នកជំងឺណាបើដេកហាលភ្លៀងមិនងាយជាទេអញ្ចឹងបើបានចូលក្នុងពហិមលុបញាតញោមទៅឆាប់ជាដែរអញ្ចឹងឈ្មោះថាយើងឲ្យថ្នាំគេដែរហូបបាយហូបទឹកអីបើហូបកដាលវាលក៏មិនឆ្ងាញ់បើចូលទីសាណាឋានៈឃើញឆាប់ដែរញោមឆាប់ណាស់ឆាប់បានឆ្ងាញ់អញ្ចឹងបានជាទេវតានឹងមានសួរទៀតនៅក្នុងគម្ពីរសង្យុត្តនិកាយត្រង់ទេវតាសង្យុត្តសគាទវៈថតមៈសូត្រទី7ទេវតាចូលសួរព្រះអង្គថាគេសង្ឃតិវិចរិតតោចៈសទាបញ្ញងប្រវត្តតេធម្មថាសិលសម្បណ្ណោគេជានិសតកិមិនោបើតតងដល់ចម្រើនបុគ្គលណាទៅដែលកសាងបានបន់ទាំងយប់ទាំងថ្ងៃធ្វើបន់ណីទៅបានបន់ទាំងយប់ទាំងថ្ងៃហើយបុគ្គលរបរិបោដោយសិលប្រកបដោយធម៌នឹងទៅកាន់ឋានសួគ៌ជាបុគ្គលបែបណាបានតងសំដែងតបពាក្យទេវតានោះដោយពាក្យថារាមរូបាវណរូបាយេជនីសេតការកាបបញ្ញឧបបានញ្ចយេតន្តិឧបាសយ៉ាងទេសង្ឃទិវិចរតោចៈសទាបញ្ញងប្រវត្តិធម្មថាសិលសម្បណ្ណោទេជនីសកគិមីណូមនីលទេវតាអ្នកកសាងទីឧបស័យបានមុននឹងថ្ងៃទាំងយប់គឺអញ្ចេះ
ទី1អារាមរូបាអ្នកដាំដើមឈើជាលំអគឺដើមឈើផ្កាមានផ្កាចបាផ្កាចបៃមានលតីមហាហងតយងយុទ្ធការផ្កានួនស្រីកលាប្រំដួលឲ្យល្អក្នុងវត្តស្រស់បោះល្អឡាតចាស់តចង់ផោផងជាទីនាំមកនៅសេចក្តីសុខកាយសบายចិត្តដល់ជនជនដែលកជុំមកមើលនឹងឲ្យបូជាដល់ព្រះតនៈត្រៃផងនឹងបានបន់ទាំងយប់បានបន់ទាំងថ្ងៃទី2វណ្ណៈរូបាអ្នកដាំដើមឈើតាំងទៅពីកគីពីកកោះពីបេងពីនាងនួនពីច័ន្ទម៉ាក់ប៉ែនពីកូលៀនពីលៀងសាទពីស្វាយពីខ្នោពីល្មុតមង្ឃុតសេដាជាមលប់ជាទីរមណីយដ្ឋានសម្រាប់គេមកគេជ្រកគេកោនបានអាស្រ័យផ្លែខ្លះផងទៀតនោះអានឹងបានបន់ទាំងយប់ទាំងថ្ងៃទៀតហើយយោទទាតេឧបណែមួយទៀតគេហៅថាអ្នកចេញថ្លៃចំឡងដោធ្វើផ្លូវធ្វើស្ពានធ្វើសាលារៀនធ្វើមន្ទីរពេទ្យជួយចេញថ្លៃទុកដោឲ្យគេធ្វើដំណើរបានស្រួលអ្នកនឹងបានបន់ទាំងយប់ទាំងថ្ងៃអ្នកជីកស្រះអ្នកជីកដងអ្នកកសាងអាងកសាងបាក់សាំងកសាងតាំងពីពីងពីទឹកពីក្អមមានស្រះមានអីនឹងសម្រាប់គេងូតគេផឹកគេប្រើប្រាស់រាល់ថ្ងៃបានបន់ទាំងយប់ទាំងថ្ងៃមួយទៀតអានឹងប្រាងទឹកឯទីឧបស័យអ្នកកសាងសាលាធនៈសាលាឈរទៀនសាលារៀនកសាងកត់កសាងសាលាព្រះវិហារនឹងឲ្យបានបន់ទាំងយប់ទាំងថ្ងៃបន់ទាំងយប់បន់ទាំងថ្ងៃបន់វែងជាងគេបន់យូរជាងគេយូរយូរត្រង់ណាញោមកសាងវិហារឲ្យអាត្មាជឿថាជួនកាលម្ចាស់វិហារអត់បាននៅស្មើវិហារទេស្លាប់ទៅមុនណាវិហារនៅតែមានអាយុវែងទៀតណាអញ្ចឹងបានបន់ទាំងយប់ទាំងថ្ងៃញោមយប់ត្រេកអរយប់អង្គុយបុកស្លាអើថ្ងៃមុនទៅបច្ចុះសីមាអញបានចូលបច្ច័យកសាងវត្តដងពូគេដែរត្រេកអរយប់មកក្រើបទៀតបានបន់មកក្រើបទៀតហើយដល់តែពេលថ្ងៃកំពុងឲ្យច្រូតកំពុងឲ្យភ្ជួររាស់ឯនឹកឃើញអូអញបានកសាងពហិមជាតិនឹងបានចូលកសាងពហិអីបានបន់នឹកឃើញពេលថ្ងៃត្រេកអរបានបន់ទៀតថ្ងៃក្រោយចូលមកឃើញឈ្មោះខ្លួនឯងអូអញបានចេញអញ្ចឹងចេញនៅទ្វាចេញនេះចេញនោះត្រេកអរទៀតបានប្រពន្ធថាត្រេកអរយប់បានបន់យប់ត្រេកអរថ្ងៃបានបន់ថ្ងៃនឹងហើយទេសន្តិវាចរតោចៈថ្ងៃផងយប់ផងរមែងចម្រើនបន់នឹងឯងហើយអ្នកនឹងហើយបរិបោដោយធរប្រកបដោយសិលទៅកាន់ឋានសួគ៌បានព្រោះអ៊ីចឹងតែកសាងអញ្ចឹងជាអ្នកមានទធិមកបន់ណាស់ដល់មកបន់បានសមាទានសិលបានស្ដាប់ធរអ្នកនឹងហើយទិសដៅដែលត្រូវទៅឋានសួគ៌ហើយប្រគុនម្ចាស់ចង់ដឹងរឿងរ៉ាវនឹងរឿងមានច្រើនបំផុតបើអ្នកកសាងពហិយពីដើមគាត់មួយនោះជាងធ្វើពហិយគេស្រាប់តែឃើញពហិយវត្តស្រុកខ្លួនឯងនឹងវាលបើកតបូលអញ្ចឹងទៅហ៎ប្របួលគ្នាពួកជាងឈើយើងមកទៅជួសជុលតបូលពហិយវត្តយើងអាចឹងក៏បានដែរជួយកាប់ឈើកាប់អីមកជួសជុលដល់គាត់ជួសជុលពហិយរួចស្រេចទៅគាត់ត្រេកអរណាស់ដល់អញ្ចឹងឯងគាត់បានធ្វើភេទជ្ជៈប្រគេនលោកទៀតដល់យានយំមកបន់ឆ្លងពហិយមកបន់បច្ចុះសីមាយើងធ្វើភេទជ្ជៈប្រគេនលោកដែរនោះគាត់ក៏ចឹងដែរថ្ងៃនោះវាចៃដន់លោកមិនដឹងឯឆានអីទោះរៀកពេញមកវត្តហើយគាត់នឹកអស់សំណើគាត់ថាអញវាអត់មានលុយកាក់អីដើមទុនធ្វើបន់គេទេបើលោករៀកចឹងអញចេះឆ្នាំធ្វើឆ្នាំប្រគេនលោកតែហ្មងធ្វើអាឆ្នាំនឹងប្រគេនលោកបាត់រៀកអស់មកវត្តទៅទៀតញោមមកដល់ឡគាត់រោស៊ីចេះតែមានបានឆ្លាប់ពីនោះគាត់ទៅកើតឋានសួគ៌ទាំងអស់ដល់ឡចេញពីឋានសួគ៌មកវិញគាត់មកចោះមកកើតមកញោមគេហៅថាពីកលៈកើតក្នុងតកូល2គឺតកូលសេដ្ឋីត្រូវមកខាងខាងណែគាត់មានកម្មពីមួយចឹងទៅដល់មានកម្មពីអីទៅគេយកទៅលាងទឹកទលេទៅក៏វាស្រាប់តែអាមានត្រីអីវាពំចូលក្នុងពោះភ្លាមទៅជាប់សំណាញ់ខាងនោះគេលើកឡើងទៅដល់គេវះភ្លាមឃើញកូននោះទៅគេលក់ណាសេដ្ឋីខាងនោះទិញហ៎ញោមអញ្ចឹងទៅសំដាយសង្ខារប៉ុន្តែនឹងមិនសំខាន់ទេសំខាន់ត្រង់ថាសេដ្ឋីខាងនោះក៏យកទៅចិញ្ចឹមទៅឆ្លាញ់ដូចជាកូនប្រកាសសួររដ្ឋាណានាបាត់កូនកូនត្រីពណ៌មកហ្នឹងលេបមកហ្នឹងហើយរកទៅវាមិនឃើញអាពីដើមអត់មានទូរស័ព្ទដូចឥឡូវនោះខ្ញុំរមងាយឃើញអត់បច្ចុប្បន្នទៀតជំនាន់នោះអញ្ចឹងកូនហ្នឹងរហូតពេញកំឡោះដឹងតំណឹងដល់អាម្ដាយដើមគេត្រួយមកខាងស្រាប់តែគេមកទាយកកូនវិញអីនេះមិនឲ្យទេខ្ញុំចាំតលធំខ្ញុំគ្មានកូនផងដល់ប្តឹងផ្ដាល់ញោមឡើងទៅដល់ស្ដាច់ពរាជាក៏ជំរះក្តីនឹងឲ្យ
ថាឥឡូវបើកូននឹងអ្នកទាំងពីរនឹងសិតតែមានគុណបំណាច់ហើយសេដ្ឋីទាំងពីរនឹងអត់មានកូនដែរបើអញ្ចឹងឯងឲ្យកូននឹងតកូនពីរតែមកទៅអញ្ចឹង4ខែមកនៅខាងនេះ4ខែទៅនៅខាងនោះដល់ឡកូននឹងនៅយូរយូរទៅទ្រព្យសម្បត្តិចាយមិនអស់មិនលោះសាសនាពុទ្ធផ្សាយចូលទៅដល់ក៏មកចូលបួសមាននាមប្រកាសថាពីកលថែប្រធារៈដែលមានតកូនពីរព្រះថាចេះមកបួសញោម60ឆ្នាំនៅក្នុងព្រៃអត់ដាល់ស្គាល់គេឈឺក្បាលអាម៉េចអត់ដាល់ស្គាល់គេចុកដៃចុកជើងឈឺពោះអាម៉េចអញ្ចឹងលោកដែលបានអានិសង្ឃកើតតកូនខ្ពង់ខ្ពស់មិនមានរោគមិនមានជំងឺនឹងដោយសារអានិសង្ឃជួសជុលតបូលពហិយកសាងពហិយនឹងឯងហើយបើយើងកសាងទាំងមូលទៀតមិនដឹងយ៉ាអានិសង្ឃប៉ុណ្ណាទៅញោមបើគាត់នៅតបូលប៉ុណ្ណឹងរួចបានទាំងមិនសូវជំងឺមានជំងឺបៀតបៀនសោះនឹងមកពីភេទជ្ជៈដែលលោកបានធ្វើទៀតនឹងអានិសង្ឃអ្នកកសាងសេនាធនៈមានច្រើនណាស់ប្រគុណម្ចាស់សូមនិមន្តជ្រាបឥឡូវឃើញដល់មួយម៉ោងកន្លះហើយសូមនិមន្តជ្រាបសាធុសាធុជ្រាបហើយអនុខែមួយម៉ោងកន្លះមែនប៉ុន្តែកម្មវិធីបន់ហ្នឹងមិនទាន់សម្ដែងអស់ទេឥឡូវសូមបំពេញទៀតអនុខែវខំកាត់ពីបៃលិនមកមកសម្ដែងលើកនេះជំនួសកាលមិនបានមកតាមងទៅព្រោះមិនងាយនឹងបានមកទេសួរអនុខែបន្តទៅទៀតព្រោះពេលវេលាក៏នៅដែរមិនទាន់ដល់ម៉ោងលខោននេះទេណាចឹងសួរអនុខែពីរឿងពាក្យថាឆ្លងតាក់តងទៅឆ្លងសមិទ្ធផលឆ្លងឆ្លងនឹងមានន័យថាម៉េចហើយម៉េចបានទីចាំបាច់ធ្វើបន់ឆ្លងអនុថែសូមវិសាជនីផន្តេថេរៈបបិទ្ធប្រគុណម្ចាស់ព្រះគ្រូត្បូងថ្មដ៏ចម្រើនបញ្ចូលធម៌ពលទៀតហើយញោមមើលទៅបើមិនបញ្ចូលជួយទេមិនកើតទេបានបោគោថ្ងៃនេះបើនិយាយពីអ្នកភួរវិញភួរអត់ដោះគោរំងមិនដឹងថាដីកំពុងធំនឹងអង្គរនឹងមុតឬអត់អត់ដឹងទេគិតតែពីបានកាន់កតុយយាមយិតតែមកខ្ញុំកណាគោចេះតែអោសរហូតអត់ព្រមដោះទេហើយគោនឹងអត់គិតតែរឿងស្មៅគោអត់គិតតែរឿងនឿយហត់អីបានសួរសួរខ្ញុំណាប្រកែសួរមែនតំណងធ្លាប់ធ្វើតឡាការរំងហើយបើមិនអញ្ចឹងឯងមានតែអ្នកបើកឡូកិនថ្នល់ឯងប្រកែសួរកិនឆ្លិចឆ្លីឥឡូវមិនអីទេញោមប្រគុនម្ចាស់អង្គនឹងបើឲ្យបច្ចន់ស្រូវលែងចាញ់ស្រូវចាញ់អង្គហ្មងហើយបើសិនជាគៀបថ្នោតវិញមិនបាច់បានទឹកទេខ្ញុំគៀបបំបែកអស់ការថ្នោតហ្នឹងញាតញោមជាពុទ្ធបរិស័ទប្រគុនម្ចាស់បានសួរពីរឿងពាក្យថាឆ្លងបានន័យថាម៉េចចាញ់ពីកន្លែងមួយទៅកន្លែងមួយគេហៅថាឆ្លងបើសិនជាមិនជឿទេទៅអ្នកលឿងចាំសួរអ្នកកំពងឆ្លងចាញ់ពីត្រយកើតទៅត្រយលិចចាញ់ពីត្រយលិចមកត្រយកើតគេហៅថាឆ្លងចេញឯផុតពីកន្លែងមួយទៅកន្លែងមួយនឹងឯងហៅតែឆ្លងបើក្នុងធរយើងចេញពីទីថោកទៀតទៅកាន់ទីខ្ពង់ខ្ពស់ដែលបលីគេថាឧត្តមដ្ឋានបតិដ្ឋាបេតិចតារោចេញពីទីថោកទៀតទៅកាន់ទីខ្ពង់ខ្ពស់គេឲ្យឈ្មោះថាឆ្លងហើយណាអង្គម្ចាស់សូមនិមន្តជ្រាបសាធុជ្រាបហើយអនុថែចេញពីទីកន្លែងថោកទៀតទៅកាន់ទីកន្លែងខ្ពង់ខ្ពស់គេឲ្យឈ្មោះថាឆ្លងបលីថាតារោឬក៏តារៈនោះអនុថែខ្ញុំកណាយល់ហើយពីរឿងពាក្យថាឆ្លងចេញពីកន្លែងទៀបទៅកន្លែងខ្ពស់ប៉ុន្តែក្នុងឱកាសនេះគឺឆ្លងសមិទ្ធិផលនានាមានទីសេនាសនៈអីនេះតើឆ្លងនឹងមានប្រមាណយ៉ាងអនុថែសូមវិសាជនីឆ្លងថ្ងៃនេះមានច្រើនយ៉ាងខ្ញុំកណាដឹងអត់ច្បាស់ទេឃើញក្នុងប្រូក្រាមគេថាសមិទ្ធិផលនានាហើយចឹងបើដឹងថាឆ្លងប្រមាណយ៉ាងចង់ដឹងសួរលោកអាចារ្យគណៈកម្មការវត្ត
តើឆ្លងអីខ្លះប្រមាណយ៉ាងអានឹងនឹងដឹងហើយណាអង្គម្ចាស់សូមជ្រាបសាធុជ្រាបហើយប៉ុន្តែមិនទាន់យកទេអនុថែអនុថែលោកឲ្យទៅសួរអាចារ្យគណៈកម្មការខ្ញុំក៏ដាមិនដឹងទៅសួរឯណាទេឥឡូវសួរអនុថែទៅទៀតសួរអនុថែពីរឿងឆ្លងប្រមាណយ៉ាងនឹងតាក់តងទៅនឹងអន្លង់ឬក៏តាក់តងទៅនឹងកសលផលបណ្ឌិតញាតិញោមពុទ្ធបរិស័ទបានធ្វើដោយថ្ងៃហ្នឹងគេឆ្លងចឹងតើមិនបានគេចាំបាច់មកធ្វើបន់ឆ្លងអនុថែបើធ្វើឲ្យហើយមិនក៏ចាំបាច់ឆ្លងសូមវិសាជនីហន្តេធេរៈអូខ្ញុំកណាយល់សួរឲ្យឆ្លងខ្ញុំកណាស្មានថាសួរថាឆ្លងនឹងឆ្លងប្រមាណយ៉ាងចង់រាប់ថាឆ្លងពហិមួយឆ្លងស្អីមួយឆ្លងស្អីមួយអីចេះអបណ្ណមិនអញ្ចឹងទេប្រគុណម្ចាស់ចង់ថាបន់ឆ្លងនឹងតើក្នុងន័យធរនឹងឆ្លងប្រមាណយ៉ាងឆ្លងនឹងមាន2យ៉ាង2យ៉ាងនឹងគឺឆ្លងក្នុងលោកមួយឆ្លងផុតលោកមួយណាអង្គម្ចាស់សូមជ្រាបសាធុមានឆ្លងក្នុងលោកឆ្លងផុតលោកញាតិញោមពុទ្ធបរិស័ទមើលអនុថាឆ្លងក្នុងលោកនឹងឆ្លងអាម៉េចហើយឆ្លងផុតលោកនឹងឆ្លងយ៉ាងម៉េចសូមនិមន្តឆ្លើយមិនមែនលោកកំពុងតកកកំពុងតកងកំពុងតសង្ឃទៅលោតកឡងលោកថាឆ្លងលោកទេមិនប្រសងកំពុងតអង្គុយកឡងជើងលោកថាឆ្លងលោកទេឆ្លងលោកនឹងឆ្លងក្នុងលោកបានតែក្នុងលោកកៃនឹងគឺឆ្លងទលេឆ្លងស្ទឹងឆ្លងសមុទ្រឆ្លងបលាយហើយនឹងឆ្លងលងក្នុងលោកកៃយើងមានលងដែរញោមណាលងក្នុងលោកកៃយើងមាន3គឺលងតូចលងល្មមនិងលងធំលងនឹងនៅតាមភ្លឺស្រែហើយបើចង់ឆ្លងវាអានឹងគេលោតផ្លោះអានឹងគេកឡងអាឆ្លងផុតលោកបានសេចក្តីថាឆ្លងឲ្យផុតពីអញពីមច្ឆរិយៈញោមដែលយើងកសាងដបងលុយអញគ្រោះអញខ្សាច់អញបេតុងអញស៊ីម៉ងអញក្រូអញពហិយអញដល់តែយើងឆ្លងបានន័យថាទីមួយឲ្យផុតពីអញពុទ្ធបរិស័ទសុមនៈសេដ្ឋីនឹងឲ្យឆ្លងឲ្យផុតពីអញមុនគេផុតពីអញសុមនៈសេដ្ឋីគាត់កសាងគាត់ក៏ថ្វាយព្រះអង្គជាសេនាសនៈដូចញាតិញោមដែរស្រាប់តែចេញថ្វាក់ចេញមកប្រពុតពីបុរាណណាគាត់ចេញមកដល់ឃើញបរមម្នាក់កំពុងតែដេកទទូលភួយគាត់ថាអូគាត់នេះស្មានតែមិនឡើងជើងស្អាតដីប្រកបជាចោលលួចអីគេយកមិញអានោះបើកមុងបើកភួយមើលជីតានឹងថាអញចោលតែឯងជិះមើលណាអាភាសាខ្មែរយើងតែស្គាល់ខ្ញុំតិចពេកទេតែឯងរៀបដូចចឹងញោមដល់តែពេលចឹងតាមផ្ចាញ់ផ្ចាល់គាត់ហ្មងទៅកាប់ជើងគោសេដ្ឋីនឹងអស់7ដងទៅដុតស្រូវសេដ្ឋីនឹងអស់7ដងដុតផ្ទះសេដ្ឋីនឹងអស់7ដងអត់សេដ្ឋីនៅតែមិនក្រអាម៉េចបានមិនក្រអាគេអ្នកធ្វើបនឯងបនតិចទៅបំផ្លាញគេអ្នកបនច្រើនជាងវិញនេះតែខ្លួនឯងហ្នឹងគេមានបនច្រើនជាងយើងងាយក្រទេគាត់នឹងតាមមើលមកជិះគាត់នឹងឆ្លាញ់អីទៀតអូតានឹងធ្វើគាត់មួយនៅវត្តអាចដុតគាត់នឹងចោលជិះមើលណាទីខោសង់ប្រពន្ធទៅបានបាត់បាត់គាត់មកដុតគាត់ឆេះមហាជនគេចូលមកយំស្ដាយស្រាប់តែគាត់ចូលមកផ្ទះដៃសោយតែហ្មងសោយសបាយគេឆ្ងល់ហាអាយយើមិនកូនឯងមកផ្ទះដៃសោចឹងម្ចាស់គាត់ផងលើកឡើងខាងដើមហ្នឹងហើយគេឆ្លងចឹងឯងឆ្លងបំពេញចេតនាទាំង3បានវិកហកថាបបចេតនាទីហ្នឹងតារាពេនតៃតិចតារោការឆ្លងមានចេតនាជាតិទាំង3មានបបចេតនាជាដើមឲ្យឈ្មោះថាឆ្លងនេះទី2ឯទី3ឆ្លងនេះទៀតសោតបានសេចក្តីថាធ្វើបន់បន្ថែមពុទ្ធដីកាព្រះអង្គមកកន្លែងថាបញ្ញាញ់ជេពុរិសោកច្ចរាកច្ចរាធេណងតំណែកច្ចរាតំហេឆានទាំងកច្ចរាថាសខោបញ្ញសៈអុជយោបើអ្នកណាធ្វើបន់ហើយគាត់បីញ៉ាំងចិត្តជ្រះថ្លាក្នុងបន់នឹងត្រួតថែមទៀតឲ្យមានឆានពាក់ពេញចិត្តក្នុងបន់ពេលព្រោះថាការធ្វើបន់នឹងឯងវារមែងនាំមកនៅសេចក្តីសុខ
អង្ការយាយចេញលុយកសាងគ្រោះកសាងអិតបានបនមសាដល់ហើយប្រក់ក្បឿងបានបនមសាគូគំនូបានបនមសាដល់ថ្ងៃនេះមកធ្វើបានមសាទៀតខ្ញុំឃើញណាហើយបើមិនបើយើងមិនធ្វើបនឆ្លងសមាធិនឹងទេវាបនបានតិចដល់ថ្ងៃហ្នឹងមកធ្វើទៀតវាបានច្រើនបានអ្មេចខ្លះបានចូលបច្ច័យបានតមសកាប្រតនត្រៃបានសមាទានសិលបានស្ដាប់ធម៌ទេសនាបានប្រគេនទានខ្ញុំឃើញណាបនមកសន្ធឹកណែនេះទៀតហើយអភិសេកព្រះក៏ចឹងដែរអង្ការបើយើងជឿមកបានបនមសាដល់ហើយដល់យើងធ្វើបនអភិសេកចឹងឯងបានបនមសាទៀតចឹងឯងដែរហើយម្យ៉ាងទៀតនឹងគេហៅថាឆ្លងត្រួតថែមឲ្យបននឹងចម្រើនឯឆ្លងទី4បានសេចក្តីថាអនុគ្រោះដល់អ្នកដែលគ្នាមិនបានចូលអង្ការពីគេកសាងពហិយគេកសាងព្រះឯងដឹងដែរថាបានបនច្រើនប៉ុន្តែឯងវាមិនបានមានលុយទៅចូលគេហើយចឹងហើយស្ដាយណាស់ឥឡូវគេកសាងរួចអញមកទៅអត់បនណាមិនបាច់ស្ដាយទេថ្ងៃហ្នឹងមកចូលរួមគេថ្ងៃហ្នឹងក៏ឈ្មោះថាយើងម្ចាស់ពហិយយើងម្ចាស់ព្រះហ្នឹងដែរហើយចឹងបានអនុគ្រោះដល់អ្នកដែលគ្នាមិនបានចូលពីមុនឯឆ្លងទី5បានសេចក្តីថាញាងសាមគ្គីធម៌ឲ្យចម្រើនដល់តែឆ្លងអញ្ចឹងបើកុំមកធ្វើបន់ឆ្លងអញ្ចឹងមិនមកទេញោមក៏មិនមកអាត្មាក៏មិនបានមកដែរហើយបើយើងបានមកបែកគ្នាហើយដល់អញ្ចឹងបានមកទៅបានសោតធွာជុំគ្នាហូបបាយជុំគ្នាសំណេះសំណាលគ្នាទៅធ្វើបន់ជាមួយគ្នាញ៉ាំងសាមគ្គីធွာអញ្ចឹងដែរតែញោមគ្នាណាអាឆ្លងទី6គេនិយាយពីឆ្លងលងឆ្លងលងទាំង4នោះមានកាមោខៈបវោខៈទិដ្ឋោខៈនិងអវិជ្ជោខៈកាមោខៈលងកាមប្រាថ្នាអូយប្រាថ្នាម្នាក់ម្នាក់ចង់មានកង់ចង់បានកង់បានកង់ឲ្យមិនជាប់ចង់បានម៉ូតូបានម៉ូតូឲ្យចង់បានឡានឡានអាម៉ូតនេះអាម៉ូតនោះចង់មិនចេះជាប់តាំងពីកើតតរចូលរូងដីហើយអញ្ចឹងសេចក្តីប្រាថ្នាឲ្យឈ្មោះថាកាមៈហ្នឹងប្រាថ្នាមិនចេះជាប់ទេផងនៅក្នុងលងហ្នឹងឯងទី2នោះគេឲ្យឈ្មោះថាលងភពអូភពមានរូបភពកាមភពអរូបភពវិលទៅវិលមកទៅវិលមកមិនងាយចាញ់ផតសោះហើយចំណាយខាងទឹកធិយល់បើចេះតែខុសហើយលោកទេថាអញ្ចឹងដូចអត់ត្រូវគ្រូអញថាអញ្ចេះសិភើអញថាអញ្ចោះអញ្ចឹងការយល់រៀងរៀងខ្លួននឹងឯងវាមិនងាយចាញ់ផុតទេបានជាលោកថាទឹកធិ62នឹងជាមជ្ឈាទឹកធិហើយចំណាយមួយទៀតឆ្លងនៅអវិនិលងអវិជាអវិជោខៈយើងមិនអាចចាញ់ចាក់ទុកបានដោយសារតែសេចក្តីល្ងិតល្ងងញោមណាអញ្ចឹងឆ្លងលងនឹងបានបានប្រពុតត្រង់សំដែងពិធីឆ្លងទាំងអស់សទ្ធាយៈតរតិអោខាំងឆ្លងលងបានដោយសារសទ្ធាបើកុំតែមានទធាមិនមកទេថ្ងៃនេះយាយតាចណាស់ចណាស់ប៉ុណ្ណេះហើយសម្រាប់ស្មានឲ្យចៅច្បាច់ជើងឲ្យនោះស្រួលណាស់ប៉ុន្តែដល់តែមានទធាមិនបានអាកោយន់ជីក៏ដើរមកដែរនឹងមកពីអីមកពីទធាហើយចឹងតែមានទធាឆ្លងរួចហ៎ម្យ៉ាងទៀតមានទធាការព្យាយាមដែរញោមណាបានជាលោកថាអបមាទេណាអានវៀងចង់ឆ្លងសមុទ្រវិលវត្តសង្សារមហាធំទេញងវិញកោះត្រូវនេះទៅបានដោយការមិនប្រមាទចប់បីដកមកទូមិនប្រមាទគឺមិនធ្វើប្រហែសហើយមួយទៀតព្រះអង្គទ្រង់សម្ដែងទៅវិរិយនេះទៅក៏មកចេតិឆ្លងចាក់សេចក្តីຕົកបានដោយការព្យាយាមអើបើដឹងតើអត់អង្គច្រកឆ្នាំងហើយនឹងដេកចាំឲ្យបាយចូលមាត់វិញមិនចូលអញ្ចឹងចង់ចេះតលព្យាយាមរៀនចង់មានតលព្យាយាមរចេះពីរៀនមានពីរក្រពីខ្ជិលផ្លេចញៀនទៀនសលមកតាពីមិនសែបគប់សពបរោះឲ្យចឹងទៅខ្ញុំក៏ដែរតលរៀនបានចេះតលរិះបានជាប់តលរត់បានចាំប្រកបចំណាំកម្មចំណងកងចំណោតគិតពីស៊ូគូពីសួរគូពីសោតចេះមិនដែលឆោតចោលមិនដែលឆេះចេះមិនដែលឆៅអញ្ចឹងតលតរៀនដែរបានចេះតលតរោបានមានអញ្ចឹងចង់ចេញចាក់ទុកនិព្វានមិនបើកផ្លូវឲ្យអ្នកល្ងងទេញោមនិព្វានអ្នកល្ងងទៅអត់រួចទេតលអ្នកនឹងចេះហើយចឹងបានព្រះអង្គឲ្យវ័យទី1វ័យរោចំណេះវិជាដាក់ខ្លួនវ័យទី2វ័យរោទ្រព្យសម្បត្តិវ័យទី3រោបងអាឡោះសាសៈកតោវិជាបើខ្ជិលគ្មានចំណេះគ្មានវិជាគ្មានសប្បៈអសប្បសាកតោតណាំងបើគ្មានចំណេះវិជាទៅរោទ្រព្យអីបានអសប្បសាកតោមិតតាំងបើអត់មានទ្រព្យសម្បត្តិហើយមិនមានមិត្តភ័ក្ររាប់អានអមិតតាសាកតោសខាំងអាបើខាងឆ្វេងខាងជើងខាងត្បូងខាងស្ដាំគេមិនរាប់អានជាមួយមានសេចក្តីសុខពីណាមក
អាសុខាសៈក៏តោសេបាំងបើអត់មានសុខអាឡ័យបានព្រឹកខ្វះល្ងាចបានល្ងាចខ្វះព្រឹករនពៀនឯណាអង្ឃើញបាទអញ្ចឹងតើតាមានវិជាមានចំណេះមានការព្យាយាមបានឆ្លងចាក់ទុកបានដោយព្រះពុទ្ធវិរិយនៅទុកកម្មាចេតិមួយទៀតព្រះអង្គទ្រង់សំដែងទៅតណ្ហាកយោសពតុខាងជានិតិឈ្នះអស់នៅតណ្ហាទាំងពួងបានក៏មានអស់ទុកទាំងអស់អញ្ចឹងចង់ឆ្លងចាក់ទុកនឹងបានបានលោកសំដែងពីរឿងអវិជ្ជាបញ្ញាយៈប្រិសុចតិឆ្លងចាក់សេចក្តីមិនបរិសុទ្ធដែលបរិសុទ្ធទៅបានដោយសារបញ្ញាបញ្ញាកាលពីណាចន្តមយៈបញ្ញាភាវនាមយៈបញ្ញាសតមយៈបញ្ញាចន្តមយៈបញ្ញាកាលពីការគិតពិចារណាការគិតបានពីសតមយៈបញ្ញាមកពីស្ដាប់អញនៅលោកទេថាអញ្ចេះលើគ្រូនោះថាចេះថាអញ្ចេះស្ដាប់ហើយកើតបញ្ញាមកមួយហើយយកបញ្ញានឹងយកទៅគិតពិចារណាទៀតបែកកំណត់ញោមឯងវត្ថុសពថ្ងៃមើលតាំងពីទូរស័ព្ទពីទូរទស្សន៍ពីវត្ថុពីមញ្ញេសពយ៉ាងកុំព្យូទ័រកើតពីបញ្ញាលោកីទាំងអស់បញ្ញាគេអង្គុយគិតទេថាគេរករូបមន្តឃើញហើយអញ្ចឹងគេគិតឃើញសពបែបយ៉ាងទៅបានគេរករូបមន្តធ្វើឃើញនឹងអញ្ចឹងបញ្ញាជាលោកីដែលគេហៅថាមនសិការៈចេតសិកពុទ្ធបរិស័ទហើយចឹងហើយសេចក្តីមិនបរិស័ទអាចឆ្លងបរិស័ទបានដោយសារបញ្ញាដែលការស្ដាប់ធម៌ហើយចឹងញាតិញោមបានឆ្លងនឹងសត្វតបានបនបានអានិសងច្រើនណាស់ខ្ញុំកណ្ដាលខ្លាចក្រែងទៅដល់ម៉ោងច្រើនពេកទេប្រគុណម្ចាស់សូមឆ្លើយប្រគេនប្រទេសពីពិធីឆ្លងសូមនិមន្តជ្រាបសាធុសាធុជ្រាបឲ្យអនុថែញាតិញោមពុទ្ធបរិស័ទដោយអនុថែបានបញ្ជាក់ចឹងមូលហេតុមកពីធ្វើបន់ឆ្លងទី1គឺឆ្លងឲ្យផុតអញញាតិញោមកុំឲ្យនៅថារបស់អញទៀតខៃលោជាប់ចំពាក់ឯទី2នោះគឺឆ្លងចេតនាចង់ក្រោយឲ្យនឹកឃើញថាពេលណាឃើញព្រះវិហារគឺនឹកឃើញថាយើងបានធ្វើនោះគឺចេតនាក៏ហៅថាបរាបរៈចេតនាចង់ក្រោយនោះឯទី3គឺសពបន់បន្ថែមញាតិញោមបើមិនមានការធ្វើបន់ឆ្លងមិនមែនមកនមស្ការប្រតនត្រៃសមាទានសាលិមុនព្រះសង្ឃចម្រើនព្រះបរិត្តនេះទេឯទី4គឺអនុគ្រោះដល់ញាតិញោមណាដែលបានចូលរួមកសាងព្រះវិហារជាដើមដូចជាអាត្មានមុនមកវិបៃលិនណាដល់ពេលមកអញ្ចឹងបានចូលរួមចំណាយដាក់ក្នុងបណ្ដៅសីមាហ្នឹងនឹងទី4ចំណែកទី5នោះគឺដើម3ញ៉ាំងសាមគ្គីធម៌នឹងឲ្យបានជួបជុំប្រមូលផ្ដុំគ្នាតាំងពីខេត្តកំពង់ចាមខេត្តកំពង់ធំនឹងទី6គឺឆ្លងនៅលួងទាំង4ដែលអនុថែបានរៀបរាប់ពីខាងដើមអនុថែឃើញថាកុកក៏ចូលតនេកសេកក៏ចូលតនំខ្មុំក៏ចូលបកងយាយតាតនងទីចុកជើងពិខុសំយើងតនងទីចុកចកេះហើយចំណែកអ្នកចង់រំវងកំពុងតែស្រាវចកេះបាលសិនយនុថែមហាថែគិតតពីប្រឆេះនឹងព្រមប្រជុំតាំងពីប្រលប់ដល់ម៉ោង7ខែលោមានបញ្ហាប៉ុន្តែបាលសិនជាសំដែងមិនអស់ធေါ်ដូចជាមិនកើតនៅសំទីទៀតអនុថែបន្តិចទៀតនេះគឺសួរពីរឿងពុទ្ធាវិស័យមើលអនុថែពាក្យថាពុទ្ធាវិស័យនឹងមានន័យថាម៉េចបាលសិនអនុថែប្រែមិនកើតប្រែមិនរួចទៅពេញវិញអត់ឲ្យជីកឡានណាឲ្យជីកកង់ទៅណាលោកថែប្រកាសឲ្យបោកង់ជីកកង់តាំងពីកំពង់ធំដល់ភ្នំពេញណាអញ្ចឹងកលៃនេះសូមអនុថែបោកស្រាយពីពាក្យថាពុទ្ធាពិស័យមើលសូមវិសាជនីឮតែបោកស្រាយទៀតហើយញោមបើនិយាយពីអន្សមវិញសបោកមកកភ្លុះហោះគ្រាន់តែបោកឯងស្រាយអត់ឲ្យឆានអន្សោះឥឡូវថាបើអាត្មាឆ្លើយឲ្យប្រែនឹងបើប្រែមិនរួចត្រឡប់ទៅវិញមិនឲ្យជីកឡានទៀតឲ្យជីកកង់មកយោខ្ញុំកណាអាត្មាញោមមិនដែលជីកកង់ទេនៅស្រុកកំណើតខ្ញុំកណាក៏គេមិនដែលជីកកង់ដែរញោមគេជីកតែកែបទេគេទុកកង់ឲ្យវិលបើជីកកង់ទៀតវាវិលអត់កើតទេទៅមុខអត់កើតទេហើយចឹងខ្ញុំបកការណាមិនជីកកង់ទេសុចិត្តជីកកែបជីករៀនជីកចង្អើទៅចុះប្រគុណម្ចាស់ដល់ចម្រើនអារឿងសួរឲ្យប្រែហ្នឹងប្រគុណម្ចាស់ខាងក្នុងឯអាចារ្យបល័យ
ហើយខ្ញុំកណាមិនមែនអាចារ្យបល័យទេបល័យវានៅស្ទើគេថាបើវានៅស្ទើវាមិនតាន់ឆ្អិនតែប្រែខ្លាចឆៅហើយអញ្ចឹងតើឆ្អិនបានគេប្រែអបណ្ឌិតប្រគុណម្ចាស់ឲ្យប្រែប្រែទៀតពុទ្ធាពិស័យគេប្រែថាប្រោះព្រំគេថាលើកតម្កើងតម្លើងយុសតម្លើងស័កអភិបពបុតសេចក្ដិធៀបនឹងនៅបច្ច័យគេចេញជាពុទ្ធាពិស័យនឹងនោះណាអង្គម្ចាស់សូមនិមន្តជ្រាបសាធុអភិសេកឬក៏ពុទ្ធាពិស័យតម្លើងយុសតម្លើងស័កមិញអភិស័យហើយនៅពាក្យថាពុទ្ធៈហ្នឹងគឺប្រពុតអញ្ចឹងគឺតម្លើងយុសតម្លើងស័កចំពោះប្រពុតខ្ញុំកណាឆ្ងល់ថាហេតុតែម៉េចបានជាយើងចាំបាច់តម្លើងយុះតម្លើងស័កចំពោះប្រពុតតើប្រពុតនឹងជាមនុស្សបែបម៉េចទៅអនុថែបានជាត្រូវតម្លើងយុះតម្លើងស័កសូមវិសាជនីចង់ដឹងប្រពុតជាមនុស្សបែបម៉េចចូលទៅមើលក្នុងពហិយសូមនិមន្តជ្រាបសាធុជរាបាយអនុថែឃើញថានៅក្នុងព្រះវិហារគឺជាប្រពុតរូបតំណាងរូបប្រពុតបានចង់សួរអនុថែថារឿងប្រពុតកាលដែលព្រះអង្គទ្រង់គង់ធរមាននៅឡើយមើលអនុថែរៀបរាប់ប្រវត្តិបញ្ជាក់សង្ខេបពីរឿងប្រពុតឲ្យញាតិញោមពុទ្ធបរិស័ទបានជ្រាបផងមកមើលសូមនិមន្តរៀបរាប់ដឹងដែរមាញ់ថាសូរិសារិកាចូលដេកសេកចូលតនុំខ្មុំចូលប្រកងនិយាយតាតំណងសិតតែចុកជើងហើយភិក្ខុសង្ឃយើងនេះសិតតែចុកចកេះចុកចកងហើយដឹងថាអ្នកចង់រំវងគេកំពុងតែស្រឿចកេះដែរហើយនៅតែមិនព្រមប្រឈប់ទេនៅតែប្រឆេះមកទៀតហើយផងសួរតលស្នាមានសួរហ្នឹងម៉េចទេມັນភ័យទេធរសំដែងមិនអស់មែនគ្រាន់តែវែកញែកទៅសីមាមួយមុខហ្នឹង2ម៉ោងផងប៉ុន្តែពីល្ងាចមិញប្រគ្រូអនុគុណលោកបានបកស្រាយឲ្យអាត្មាស្ដាយដែរមកអត់តាន់មកដល់តាន់អេវ៉ាំងត្មងអញ្ចឹងស្ដាយណាស់អញ្ចឹងហើយស្អែកនៅមានសង្គីយានីបន្តទៀតអត់ភ័យទេឆ្លើយមិនអស់ទុកស្អែកបន្តខ្ញុំណាហើយក៏មិនមែនសល់ឆ្អឹងសល់អីដែរគឺថាសល់ធរទាំងដំទាំងដំហ្មងឥឡូវបកស្រាយពីប្រពុតនឹងបែបណាសិនហេតុអីបានអាពិសេកប្រពុតលោកត្រង់សំដែងពីយើងអ្នកធ្វើបុណ្យគេហៅថាបញ្ញត្តិកម្មនិងចេតនាកម្មបញ្ញត្តិកម្មត្រឹមត្រូវតាមវិន័យនៃបច្ចសីមាអញ្ចឹងបើធ្វើមិនត្រឹមត្រូវតាមវិន័យអត់ឡើងទេញោមត្រឹមត្រូវតាមវិន័យតាមពិតទៅភិក្ខុតា4អង្គឡើងទៅធ្វើបានហើយប៉ុន្តែសុំឲ្យភិក្ខុទាំង4នឹងនៅក្នុងអាវាសក្នុងសីមាតែមួយគេអាចខូចពហិយញោមណាអាចខូចពហិយខូចសីមាមិនឡើងអញ្ចឹងតើយើងអន្តរាគមដើម្បីឲ្យកើតបានគឺគេនិមន្តសង្ឃមកច្រើនសិតតលុកចេះលុកដឹងអញ្ចឹងនឹងគេហៅថាបញ្ញត្តិកម្មពេលដែលបច្ចន្តរាងនឹងហើយកុំឲ្យញាតិញោមឆ្ងល់អានឹងអញ្ចឹងឯងដល់តពេលចេតនាកម្មសំដៅទៅលើចេតនាញោមចង់ស្លោប្រមាណផ្ទះធ្លោទៅចង់ធ្វើរោងប្រមាណខ្នងធ្វើទៅញោមចង់ធ្វើនាងសជាតា100នាក់ទូលជាងានៅថ្វាយព្រះអង្គក៏ធ្វើទៅញោមចង់អភិសេកធ្វើពីរថ្ងៃក៏សូត្រទៅអានឹងបានការដោយចេតនាអញ្ចឹងការគោរពព្រះនឹងអញ្ចឹងដែរមិនព្រះអង្គនឹងបានត្រាស់ដោយសារយើងទៅអភិសេកឲ្យព្រះអង្គនេះព្រះអង្គអភិសេករួចស្រេចបាត់ទៅហើយប៉ុន្តែចេតនាយើងព្រោះគោរពគេថាថ្វាយអង្គមព្រះបញ្ញត្តិប៉ាសិមងដូចញោមថ្វាយអង្គមនឹងមិនមែនថ្វាយអង្គមដំថ្មទេមិនមែនថ្វាយអង្គមកណាត់ទេចិត្តគោរពដល់ព្រះមែនតើអញ្ចឹងកាលពីយើងជឿកាលពីយើងធ្វើនឹងព្រះនឹងយើងសន្មតថាជាថ្មនៅឡើយគេឡើងកាប់គេឡើងកោះគេឡើងឈូសគេឡើងឆាយគេឡើងកាយគេឡើងលៀបគេឡើងលនគេពង្រាយគេពង្រាបអីសពយ៉ាងគេកាន់ប្រកេះគេកាន់អីមិនទាន់ការគោរពបានចាប់ពីពេលនឹងទៅយើងលើកតម្កើងថាជាព្រះអង្គពិតប្រាកដដោយចេតនារបស់យើងអញ្ចឹងអញ្ចឹងយើងការអភិសេកនឹងគឺចាត់ទុកថាព្រះអង្គឈ្នះមារជាព្រះពិតប្រាកដចាប់ពីពេលនេះទៅហើយកើតជាបុណ្យជាកុសលដល់យើងទៀតបានយើងធ្វើជាអភិសេកប្រគេនដល់ព្រះអង្គនឹង
បើតាមពិតទៅមិនអភិស័យក៏ថ្វាយអង្គមបានដែរប៉ុន្តែអភិស័យនឹងវាកើតបន់កើតកុសលទៀតញាតិញោមណាខ្ញុំបកការណាឆ្លើយបានតែប៉ុណ្ណេះទេឯងនិយាយពីអានិសង្ឃអ្នកធ្វើពុទ្ធរូបអីហ្នឹងបានអានិសង្ឃច្រើនណាញោមអានិសង្ឃអ្នកកសាងពុទ្ធរូបមានច្រើនពុទ្ធបោជាមហាដៃជោបោជាពុទ្ធមានដៃជាច្រើនសង្ឃបោជាមហាធនាងបោជាប្រសងមានទ្រព្យសម្បត្តិធម្មបោជាមហាបញ្ញាបោជាបឋមមានបញ្ញាញោមកើតមករងឯងញោមឆ្ងល់ណាស់ពិចារណាមើលមិនក៏គេមនុស្សប្រប៉ុនអញដែរគេមានបរិវារច្រើនម៉េះហើយមិនក៏គេប្រប៉ុនអញដែរគេបានឋានៈខ្ពស់នឹងហើយដេជះវាចាត់ចែងអញ្ចឹងដេជះហ្នឹងមេភូមិធំជាងប្រជាជនប៉ុន្តែតូចជាងមេឃុំតូចជាងមេស្រុកតូចជាងមេខេត្តតូចជាងនាយករដ្ឋមន្ត្រីអញ្ចឹងទៅព្រះដេជះរៀបចឹងអើយាយឯងតាឯងគ្រប់ព្រះតាជាខ្ញុំត្រឹមមេភូមិទៅខ្ញុំឯនេះបូជាព្រះច្រើនណាយខ្ញុំមេឃុំអើណាយនឹងគ្រប់ព្រះតាជាខ្ញុំត្រឹមមេឃុំខ្ញុំច្រើនយ៉ាងណាយខ្ញុំមេស្រុកអើណាយត្រឹមតែមេស្រុកឯងខ្ញុំនេះបូជាព្រះប្រមាណវត្តខ្ញុំមេខេតហើយនោះក៏ខ្ញុំរដ្ឋមន្ត្រីខ្ញុំក៏ដែរនឹងឯដេជះដេជះបកាខ្ញុំមានច្រើនមានដេជះមាន5យ៉ាងមានសិលដេជះជាដើមនោះហើយដល់លញាតញោមបានកសាងពុទ្ធរូបនឹងអានិសង្ឃច្រើនណាស់កសាងពហិដាក់ពុទ្ធរូបមានរឿងដែរញោមគិតមើលពីដើមគឺកសាងចេតដីមួយនោះគេស្ដេចជំនាន់មុននោះគេបាត់សត្វមាសពេជ្រកែវកងដល់តែស្ដេចជំនាន់ក្រោយមិនជ្រះថ្លាឲ្យគេវាយដីនឹងចោលបកយកមាសស្រាប់តែបរមម្នាក់ចូលទៅថ្វាយអង្គមស្ដេចព្រះអង្គឲ្យសុំជួសជុលចេតដីតែថាអើជួសជុលឲ្យជួសឯនាងជួសជុលចប់ជាពុទ្ធរូបមួយដាក់ស្អាតណាស់ស្រឡាញ់ពុទ្ធរូបនឹងដល់ចឹងទៅបានបរោះនឹងរស់ស៊ីមានបានសុខសប្បាយស្លាប់ទៅកើតឋានសួគ៌អមចលោះព្រះពុទ្ធដល់តែពេលព្រះយើងបានត្រាស់នេះបរិណពានបាត់ទៅធម្មាសោកកើតឡើងកសាងចេតិយ 84,000 ហ្នឹងធម្មាសោកមានកូនមួយឈ្មោះកូនាឡៈកូនាឡៈនឹងហើយដែលមកកើតញោមនិយាយពីកើតតកោស្ដាច់ហើយរូបវាល្អល្អស្អាតណាស់ល្អដល់រស់មនុស្សព្រៀបគ្មានទេមកពីអីនឹងហើយអានិសង្ឃកសាងព្រះញោមក៏ដែរមានដេជះបារមីប្រកែអញ្ចឹងហើយអ្នកដែលគ្រាន់តែចូលកសាងតែម្រាមដៃផងពពុទ្ធិស័តជាតិមួយនោះទៅរស់ស៊ីចំនួនជួបព្រះនៅកដាលព្រៃពីណាវាយបាក់ម្រាមបងចុះតែកាយដែលអត់យកមកបាត់ធ្វើដាក់ប្រេងល្ងដៃហើយជួលមនុស្សឲ្យយាមហើយយកស្រាប់តែព្រះអង្គរោស៊ីចេះតែមានបានទៅស្រាប់តែស្លាប់ទៅកើតឋានសួគ៌ចុះត្រឡប់មកវិញមកកើតជាស្ដេចឈ្មោះវត្តតាំងគុលរាជម្រាមដៃបកាយដូចទឹកគោក៏បីឆ្កែឆ្មាកាចគ្រាន់តែលើកចង្អុលរៀបទាំងអស់ខ្លាទាំងអស់តប101នគរលើកមកវាយទៅដើមយករាជសម្បត្តិបងអីនេះអាមាតថាបងទុកខ្ញុំចេញទៅទុកទល់អាមាតនៅឲ្យស្ងៀមទុកឲ្យយើងចេញស្ដេចចេញទៅដល់ក្រៅនគរលើកទៅដៃចង្អុលតបតម្រៃតបសេះបោកបាក់តបធ្លាក់មនុស្សងាប់ឲ្យរាយមនុស្សនៅរស់ប្រមាណរត់មកថ្វាយអង្គមព្រះអង្គឲ្យទុកជីវិតព្រះអង្គឲ្យទុកជីវិតអាថាណែងបាច់ភ័យទេយើងមិនសម្លាប់ណែងទេណែងកំបៀតបៀនកាន់កល5ទាំងអស់គ្នាទៅស្ដេច101នគរសុំសិល5តាមព្រះអង្គទៅទៀតទៅលែងបៀតបៀនគ្នាព្រះអង្គមានដេជះបកាយដែរស្អីខ្ញុំកសាងម្រាមព្រះហោះព្រះអង្គផងកសាងម្រាមដៃមួយហើយយត្តមមយោមញោមកសាងទាំងម្រាមកសាងទាំងមូលទាំងពីដៃបាត់ដៃផងបាត់ជើងផងខ្លួនទាំងមូលផងបានអានិសង្ឃច្រើនប៉ុណ្ណាទៅញោមច្រើនណាស់ពពុទ្ធិស័តយើងកសាងបានជាពពុទ្ធយើងមានរស្មីពណ៌មាសនេះចេញពីប្រកាយរបស់ព្រះអង្គនឹងឯងមកព្យាមជុំវិញសពសពកាលចេញរស្មីពណ៌មាសមកពីអីជាតិមុនអាសាច់បូជាបាត់ពុទ្ធរូបញោមណាគេកសាងពុទ្ធរូបព្រះអង្គទៅកសាងពុទ្ធរូបបាត់មាសនោះដល់បាត់ទៅខ្វះសាច់រឿងវែងបើសំដាយសង្ខេបតាមពេលញោមខ្វះសាច់ទៅនឹកថាឲ្យតណ្ណាជ្រះថ្លាកាត់សាច់ខ្លួនឯងក៏កាត់ដែរប្រពន្ធហើយនឹងកូនពីរនាក់ហ្នឹងសឹកចិត្តទៅធ្វើជាខ្ញុំបំរើគេយកលុយមកឲ្យប្តីកសាងពុទ្ធរូបណាហើយដល់លុយប៉ុណ្ណឹងហើយនៅមិនក្រន់ទៀតព្រះអង្គថាបើណ្ណាត្រូវការសាច់យកធ្វើមាសកាត់ក៏ព្រះអង្គឲ្យវះដែរញោមក្តៅឆេងដល់ព្រះអិនតើអង្គុយមិនសុខចុះមកប្រែកាឡាខ្លួនឯងទៅជាជាងមាសជាងហ្នឹងចម្លែកខ្ញុំជាងមាសខ្ញុំចេះវាយសាច់មនុស្សធ្វើជាមាស
ជាងនឹងចម្លែកបើណែចេះមែនខ្ញុំកាត់សាច់ឲ្យវាយកាត់សាច់ឲ្យមែនវាយធ្វើមាសបាត់ពុទ្ធរូបបានមែនខ្ញុំអញ្ចឹងរិទ្ធរបស់ព្រះអង្គធ្វើប៉ុន្តែសាច់ព្រះអង្គហ្នឹងក៏ចិត្តវិញទៅដោយអានុភាពនៃព្រះអង្គសម្ដែងរិទ្ធខ្ញុំណាអញ្ចឹងបានជាព្រះអង្គកសាងប៉ុណ្ណឹងព្រះអង្គកើតមកជាប្រពុទ្ធយើងហ្នឹងមានពលិចេញពីខ្លួនសពសពការវៈស្មីពណ៌មាសហ្នឹងហ្នឹងហើយអានិសង្ឃកសាងប្រពុទ្ធរូបបានជាព្រះអង្គកើតមកឋិតតកូលស្ដាច់តកូលសេដ្ឋីតកូលស្ដាច់តកូលសេដ្ឋីទីបំផុតបានត្រាស់ជាប្រពុទ្ធនេះជាអានិសង្ឃនៃប្រពុទ្ធរូបប្រហែលជាលែងសួរហើយ